Hello សួស្តីចាសួស្តីបងប្អូនទាំងអស់គ្នាចាសួស្តីអ្នកដែលគាត់បានមើលទាំងអស់គ្នាចា Hello សួស្តីចាសួស្តីអ្នកទាំងអស់គ្នាអូខេ Hello មានអ្នកមើលនៅហ្នឹងចាថ្ងៃនេះចាគឺជាថ្ងៃទីចាថ្ងៃនេះគឺជាថ្ងៃទី3ហើយបង្កើតអារម្មណ៍នឹកគិតឲ្យអ្វីដែលយើងចង់បានវាចូលមកក្នុងជីវិតរបស់យើងតើអ្នកណាដែរ Hello my beloved sister សួស្តីតាចាតើអ្នកណាដែលកំពុងតែមានក្តីស្រមៃមានក្តីប្រាថ្នាចង់បានអ្វីអ្វីដែលល្អចូលក្នុងជីវិតចាអ្នកណាចង់បានអ្វីអ្វីដែលល្អចូលក្នុងជីវិតអ្នកណាកំពុងតែប្រាថ្នាស្រមៃនៅជីវិតដែលសែនល្អល្អចាជីវិតដ៏ស្ដុកស្ដំជីវិតដ៏មានក្តីសុខជីវិតដ៏ពោពេញទៅដោយក្តីស្រឡាញ់ចានៅក្នុងថ្ងៃនេះអ្នកក៏នឹងដឹងថាតើធ្វើយ៉ាងណាទើបឲ្យអារម្មណ៍របស់អ្នកចាតើធ្វើយ៉ាងណាទើបឲ្យអារម្មណ៍របស់អ្នកដែលស្រមៃស្រមៃចង់បានចាវាក៏នឹងคล้ายទៅជាការពិតចាអញ្ចឹងខ្ញុំសូមរំលឹកមេរៀនតិចណោះចាអញ្ចឹងគឺ law of attraction ចាគឺជាច្បាប់ស្រូបទាញចា law of attraction ចាវាដូចគ្នាទៅនឹងច្បាប់ទំនាញផែនដីចាច្បាប់ទំនាញផែនដីមានន័យថាចារាល់វត្ថុដែលមានទម្ងន់ធ្លាក់នៅលើផែនដីចានៅស្នូលកណ្ដាលនៃផែនដីវានឹងនេះវាស្រូបទាញចារាល់វត្ថុដែលធ្ងន់ធ្លាក់ទៅកាន់ផែនដីគឺប្រកាសវាធ្លាក់ចុះក្រោមហើយវាធ្លាក់ឡើងលើអធានអធានធ្លាក់មកមកក៏វាធ្លាក់ចារាល់វត្ថុដែលមានទម្ងន់ធ្លាក់នៅលើផែនដីវាប្រកាសជាធ្លាក់ចុះក្រោមវាអត់ធ្លាក់ឡើងលើទេចាដូចគ្នាយើងក៏មានអារម្មណ៍ថាយើងជឿជាក់ 100% ថាច្បាប់នៃទំនាញផែនដីរបស់ Newton ចាគឺមិនដែលខុសគឺតែងតែត្រូវយើងក៏នឹងជឿជាក់ជឿជាក់100%ថាច្បាប់នៃការច្បាប់នៃទំនាញផែនដីអត់ចេះខុសទេយើងដើរដោយដែលមានភាពជឿជាក់យើងឈរដោយទំនុកចិត្តយើងឈរដោយមិនមានអារម្មណ៍ភ័យខ្លាចថាឈរខ្លាចហោះឡើងលើឈរខ្លាចហោះទៅឆ្វេងឬហោះទៅស្ដាំនេះចាហើយក៏យើងជឿជាក់ថាបើយើងហ៊ានលោតពីលើអាកាសយើងក៏នឹងធ្លាក់ខ្ពាកចុះទៅខាងក្រោមដីចាអញ្ចឹងយើងអត់ហ៊ានលោតទេព្រោះយើងជឿជាក់ថាបើយើងលោតយើងក៏ទៅធ្លាក់ប៉ាក់តែម្ដងចាអញ្ចឹងយើងបានផ្ដល់នៅជំនឿយើងជឿយ៉ាងសុបតែម្ដងទៅលើច្បាប់ទំនាញផែនដីដូចគ្នាច្បាប់នៃការស្រូបទាញចាកាលពីជាង5000ឆ្នាំមុនគ្រិស្តសករាជចាអ្នកគេហៅថាបូរាណវិទូចាគាត់បាននិយាយថាច្បាប់នៃការស្រូបទាញស្មើនឹងច្បាប់នៃសេចក្តីស្រឡាញ់កាលណាដែលយើងមានសេចក្តីស្រឡាញ់យើងក៏នឹងនឹកគិតតែអ្វីដែលល្អល្អចូលក្នុងជីវិតយើងក៏នឹងស្រូបទាញបានតែរឿងល្អល្អចូលក្នុងជីវិតរបស់យើងដូចគ្នាចាអញ្ចឹងគីអនុវត្តនៅក្នុងថ្ងៃនេះចាគឺជាថ្ងៃដែលយើងអាចធ្វើឲ្យអ្វីដែលយើងស្រមៃស្រមៃទុកជីវិតស្ដុកស្ដំជីវិតនៅលើលុយក្រៅលើលុយចាជីវិតដែលពោពេញទៅដោយសុខភាពល្អជីវិតពោពេញទៅដោយក្តីស្រឡាញ់ជីវិតពោពេញទៅដោយសុភមង្គលមួយដែលល្អឥតខ្ចោះចាជីវិតដែលគ្មានទេរឿងអវិជ្ជមានជីវិតដែលពោពេញទៅដោយរឿងល្អល្អនិងរឿងវិជ្ជមានចាអញ្ចឹងអ្នកណាដែលចង់ឲ្យច្បាប់នៃការស្រូបទាញចូលក្នុងជីវិតរបស់យើងឆ្ងល់ហេះហេតុអីណោអ្នកផ្សេងគិតស្រូបដូចខ្ញុំអញ្ចឹងគិតអីបាននឹងហើយចុះហេតុអ្វីចឹងរ៉ៃអីតែយើងនេះគិតមិនខ្មិចក៏មិនបានគិត
តមិនក៏មិនដូចចិត្តធ្វើអាមិនក៏មិនបានចាអូខេអញ្ចឹង key ដែលសំខាន់នៅក្នុង law of attraction ចាដែរយើងត្រូវតែដឹងបើយើងចង់បានរឿងល្អក្នុងជីវិតចាពីព្រោះអីដឹងហ៎យើងគឺជាមេដែលឆក់ដែលមានឥទ្ធិពលយ៉ាងមហាសាលនៅលើផែនដីនេះយើងគិតអីយើងស្រូបបាននឹងយើងគិតលុយយើងស្រូបបានលុយយើងគិតអារម្មណ៍ខ្វះខាតយើងទទួលបាននៅអារម្មណ៍ខ្វះខាតនិងភាពក្រីក្រយើងគិតពីសុភមង្គលស្នេហាយើងក៏នឹងបានល្អយើងគិតពីការលក់របស់យើងឲ្យលក់ដាច់យើងក៏នឹងលក់ដាច់តាមអារម្មណ៍ដែលយើងគិតយើងម្នាក់ម្នាក់កើតមកបែបមានអំណាចធម៌ពលយ៉ាងមហាសាលដែលចក្រវាលផ្ដល់ជូនយើងចក្រវាលផ្ដល់ជូនយើងនៅអ្វីដែលយើងចង់បានទាំងអស់ចាអញ្ចឹងហេតុអ្វីធ្វើម៉េចទៅគិតតែរឿងល្អបានរឿងល្អយើងក៏ឈប់គិតនៅរឿងអវិជ្ជមានចូលក្នុងជីវិតទៀតពីព្រោះ17វិនាទីនៃការគិតរឿងអវិជ្ជមាន17វិនាទីក្រោយវាស្រូបចូលក្នុងជីវិតយើងស្រូបលឿនបំផុតចាអញ្ចឹងគ្រប់ពេលដែលខ្ញុំគិតរឿងអត់ល្អឬក៏ខ្ញុំច្រឡំនិយាយអត់ល្អពីបុគ្គលណាម្នាក់ថាអូណូឈប់ស្រូបខ្ញុំឈប់និយាយតែម្ដងខ្ញុំអត់ហ៊ានពីព្រោះឯការស្រូបរឿងអាក្រក់វាស្រូបលឿនណាចាបើយើងចង់ឲ្យយើងជាមនុស្សដែលគិតល្អគិតរឿងវិជ្ជមានយើងចង់ស្រូបបានតែរឿងល្អក្នុងជីវិតយើងក៏បញ្ឈប់ការខឹងការស្អប់ការច្នៃការឈ្នានីសការនិយាយដើមគេនិយាយដើមអ្នកណាមួយចាការរិះគន់គេឬរិះគន់ខ្លួនឯងការខឹងស្អប់ខ្លួនឯងចាបញ្ឈប់រាល់ការគិតមិនល្អគិតរឿងអវិជ្ជមានការគិតរឿងអត់សប្បាយចិត្តក៏ត្រឡប់មកវិញមកគិតតែរឿងល្អល្អនៅក្នុងជីវិតមកគិតតែរឿងល្អល្អនៅក្នុងជីវិតមកគិតតែរឿងសប្បាយសប្បាយនៅក្នុងជីវិតចាពួកជីវិតយើងក៏ពោពេញទៅដោយក្តីស្រឡាញ់ចាមានពាក្យស្លោកមួយគេនិយាយថាការគិតជាមួយនឹងការនិយាយចេញមកវាប្រៀបទៅនឹងឡានទំនើបមួយគ្រឿងដែលឡាននោះវាមើលទៅល្អមើលទៅស្អាតតែដូចការគិតជាមួយនឹងដូចគំនិតការគិតជាមួយនឹងការនិយាយរបស់យើងអញ្ចឹងវាប្រៀបបានទៅនឹងឡានទំនើបមួយគ្រឿងចោះថាតើឡាននឹងជិះទៅមុខបានឬអត់វាអាស្រ័យទៅលើប្រេងឥន្ធនៈដែលចាក់នៅក្នុងឡាននឹងអារម្មណ៍គឺជាធម្មពលម្យ៉ាងដែលជួយជំរុញរាល់ការគិតនិងពាក្យសម្ដីរបស់យើងឲ្យក្លាយទៅជាការពិតពាក្យសម្ដីរបស់យើងជាមួយនឹងការគិតវាដូចទៅនឹងឡានមួយគ្រឿងអញ្ចឹងអូហូឡាននឹងថ្លៃឡាននឹងកលីបឡាននឹងទំនើបយ៉ាងណាក៏ដោយចាក៏អត់ទៅមុខដែរបើយើងអត់មានសាំងដូចគ្នាការគិតរបស់យើងចង់គិតឲ្យធ្លុះមេឃធ្លុះដីទៀតចាតែបើយើងអត់មានអារម្មណ៍យើងក៏នឹងមិនបានសម្រេចនៅអ្វីដែលយើងចង់បានដូចគ្នាមែនឬអត់ចាអ្នកខ្លះកំពុងតែគិតអូយអូយគិតអ្នកណាខ្លះថ្ងៃបងខ្ញុំគិតដែរតាមមិនបានរឿងអត់ល្អអត់ចូលក្នុងជីវិតខ្ញុំអញ្ចឹងបងតើអ្នកណាខ្លះកំពុងតែគិតបែបនេះខមមិនសុំមើលមុខមួយចាគិតអីគេឥឡូវហ្នឹងចង់បានអីចង់គិតអីសរសេរនៅក្នុងខមមិនហ្នឹងមកចាដូចខ្ញុំប្រាប់អញ្ចឹងពេលដែលអ្នកទាំងនេះថៃភីងបណ្ដៃថាអ្នកទាំងនេះកំពុងតែគិតតែបងយើងគិតចឹងមកយើងតែសេចេញកាលណាយើងគិតបានថាយើងកំពុងតែបញ្ចេញអារម្មណ៍ទៅកាន់ផែនដីចានៅថ្ងៃណាមួយរលកសញ្ញាដូចគ្នាឬស្តៀងជាមួយនឹងអារម្មណ៍របស់យើងវាចាប់ជាប់គ្នាវានឹងបញ្ជូនមកកាន់យើងវិញចាគឺជាខ្លួនយើងនឹងឯងយើងចង់បានអីយើងសម័យយើងចង់បានអីយើងចង់គិតអីចាយើងចង់បានអីយើងក៏នឹងនឹកគិតវាចេញមកចាអញ្ចឹងតែកុំភ្លេចណាត្រូវផ្អាកអារម្មណ៍រឿងអវិជ្ជមានសិនអវិជ្ជមានស្រូបអត់បានអវិជ្ជមានអត់មានរឿងល្អក្នុងជីវិតតើតែសោះចាអូខេហើយចកកធ្វើម៉េចណចង់និយាយថាចេះអ្នកនរគ្នាដឹងហ
អឺអ្នកនរគ្នាដឹងអត់បើអ្នកកាន់តែមានអារម្មណ៍ល្អនៅក្នុងជីវិតតាជីវិតអ្នកនឹងកាន់តែប្រសើរក៏ប៉ុន្តែបើអ្នកកាន់តែមានអារម្មណ៍អត់ល្អនៅក្នុងជីវិតតាជីវិតរបស់អ្នកនឹងកាន់តែដុនដាបទៅដុនដាបទៅអញ្ចឹងយើងត្រូវតែមានអារម្មណ៍ល្អល្អឲ្យបានច្រើនតិចនៅក្នុងជីវិតយើងចាគឺយើងត្រូវតែមានអារម្មណ៍ល្អល្អឲ្យបានច្រើនតិចនៅក្នុងជីវិតរបស់យើងអញ្ចឹងបើយើងដឹងឃីនឹងហើយតើយើងហ៊ានបណ្ដោយឲ្យខ្លួនឯងគិតរឿងអត់ល្អទៀតអត់ចាតើយើងហ៊ានបណ្ដោយខ្លួនឯងគិតរឿងអត់ល្អទៀតឬក៏អត់ចាបើយើងដឹងហើយថាបើយើងគិតរឿងអត់ល្អចាជីវិតយើងក៏នឹងពោពេញទៅដោយរឿងមិនល្អតែបើយើងគិតរឿងល្អល្អនៅក្នុងជីវិតចាជីវិតយើងក៏នឹងពោពេញទៅដោយរឿងល្អល្អដូចគ្នាចាអូខេអញ្ចឹងគ្រប់ពេលដែលខ្ញុំចង់បានអីមួយណាចាគេឲ្យយើងធ្វើអារម្មណ៍នេះដល់វគ្គសំខាន់ហើយដឹងអត់អាវគ្គដែលអ្នកនរគ្នាចង់ដឹងហ្នឹងណាថាតើយើងធ្វើម៉េចទៅឲ្យអ្វីដែលយើងសម័យចង់បានវាខ្លាំងទៅជាការពិតគឺអារម្មណ៍អារម្មណ៍ជាកម្លាំងកាតាលីករដែលជួយពន្លឿននៅអ្វីដែលយើងចង់បានឲ្យចូលក្នុងជីវិតរបស់យើងអូខេខមមិនពាក្យថាចង់ដឹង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 មួយខ្ញុំប្រាប់ចាវានឹងធ្វើឲ្យរឿងអ្នកនរគ្នាស្រមៃស្រមៃចង់បានខ្លាចទៅជាការពិតចង់ដឹងឬអត់បើចង់ដឹងអាចខមមិនចង់ដឹងចង់ដឹងចង់ដឹងខ្ញុំសូមអានខមមិនមួយចាហើយចាំយើងចូលខីនៅក្នុងថ្ងៃនេះអូខេចាអូឡាយយូរហើយភ្លេចសួរអ្នកនរគ្នាមើលឡាយខ្ញុំនឹងច្បាស់អត់មើលឡាយខ្ញុំច្បាស់អត់ហើយឃើញមុខខ្ញុំក្មេងអត់មើលឡាយខ្ញុំច្បាស់អត់ហើយឃើញមុខខ្ញុំក្មេងអត់មើលជួយប្រាប់មួយមើលចាឥឡូវសួរថាចង់ដឹងខីនឹងអត់បើចង់ដឹងនិយាយថាចង់ដឹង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 មួយមកចាអូខេសូមអានខមមិនមួយ Hello ចិញ្ចាមស្អាតចាអរគុណសួស្តីអ្នកគ្រូចាសួស្តីបងស្រីលាក់ strong សួស្តីសួស្តីបងចន្ទថុលផល Hello មេសំណប់ចិត្តចាសួស្តីព្រមស៊ីណែតសំណប់ចិត្តសួស្តីណាyou said based on the true story it's real ចាអ្វីដែលខ្ញុំនិយាយសត្វតែជាការពិតទាំងអស់ hello ម្ដាមសួស្ដីអូនអខុនអខុនសួស្ដី miss tin សួស្ដីម្ដាមចាសួស្ដីកៅលីប៊ី hello សិស្សចាសួស្ដីអូនសិរីលក្ខចង់ខ្លាជាអ្នកដពូកែលក់ដាច់ច្រានចាបងគិតរឿងមិនល្អច្រានខំឆាវឆាវគិតរបស់បងបានការគិតរបស់បងបានធ្លាក់ចុះចាបានន័យថាបងកំពុងតែខ្វះនៅក្តីស្រឡាញ់ចង់លក់ដាច់ឲ្យច្រានច្រានជារៀងរាល់ថ្ងៃចង់ដឹងពងគិតថាលក់ដីដាច់ឆាប់ឆាប់អាលយកទៅបងផ្ដាច់ផ្ទះចាជូនពណាចង់ខ្លាចជាអ្នកដែលចៃរំលែកដូចបងចាជូនពចង់ដឹងខ្ញុំចង់លក់ spray ដាច់ដាច់ដាច់ដូចចៃហ្វ្រីចាឥឡូវពងអស់ spray លក់ឯនេះចង់ដឹងចង់ដឹងចង់ដឹងខ្ញុំចង់ទៅរៀនមហាវិទ្យាល័យនៅភ្នំពេញនឹងមានការងារធ្វើរកលុយដោយខ្លួនឯងដោយមិនរំពឹងលុយអ្នកផ្ទះជូនពក្តីប្រាថ្នាខ្លះជាការពិតចង់ដឹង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 អូខេចង់ដឹងច្បាស់ម្ដាមឲ្យក្មេងទៀតអរគុណចង់ដឹងគួរឲ្យស្រឡាញ់ចាអូខេថ្ងៃនេះគឺជាគីមួយដែលសំខាន់ចាអ្វីដែលយើងគិតនឹងខ្លះទៅជាការពិតបើអ្នកជាប់pass នៅក្នុងមេរៀននៅក្នុងថ្ងៃនេះចាមេរៀនក្នុងថ្ងៃនេះបើអ្នកនរគ្នាយកវាទៅប្រាប់អ្នកដតីគេនឹងគិតថាអ្នកមានបញ្ហាខួរក្បាលតែអ្នកអាចធ្វើវាដោយខ្លួនឯងនៅផ្ទះបានតែវាជាការពិតអ្នកនរគ្នាដឹងរូបភាពខ្ញុំអត់ខ្ញុំនៅក្នុងកតុបនេះអត់មានបិចអត់មានអីនេះអ្នកនរគ្នាដឹងរូបភាពគេហៅស្អីគេរូបភាពគេគូហ៎ចាអញ្ចឹងអ្នកនរគ្នាដឹងហ៎
គេនិយាយថាជាអារម្មណ៍អ្វីដែលយើងចង់បានបូកជាមួយនឹងអារម្មណ៍ល្អវាស្មើនឹងយើងទទួលបានលទ្ធផលនិយាយទៅវាវល់ជុំរីសាបែបហ្នឹងចា៎តែបើយើងបញ្ចេញអារម្មណ៍អត់ល្អយើងជួបតែអ្វីដែលយើងអត់ចង់បានពីព្រោះអីដឹងហ៎អារម្មណ៍អត់ល្អវាស្រូបទាញតែរឿងមិនល្អដូចគ្នាកាលណាអ្នកមានអារម្មណ៍អ្នកត្រូវតែដឹងពីអារម្មណ៍ខ្លួនឯងសិនព្រោះអារម្មណ៍គឺវាមានឥទ្ធិពលយ៉ាងខ្លាំងក្នុងជីវិតយើងណាត្រូវសួរខ្លួនឯងសិនថាចេះតើឥឡូវនេះយើងមានអារម្មណ៍បែបណានៅក្នុងថ្ងៃនេះមើលខ្ញុំសួរអ្នកនៅក្នុងថ្ងៃហ្នឹងមើលមានអារម្មណ៍បែបណាសុំអារម្មណ៍មិនមាន3ប្រភេទទេមិនមានអារម្មណ៍ល្អអារម្មណ៍ធម្មតានិងអារម្មណ៍អត់ល្អទេបើអ្នកចង់ខ្លាចទៅជាមនុស្សម្នាក់ដែលគិតអីបាននឹងគិតអីបាននឹងអារម្មណ៍អ្នកសុំមានតែ2គត់ល្អឬមិនល្អអ្នកខ្លះគាត់អត់ដឹងថាអារម្មណ៍ខ្លួនឯងល្អឬអត់ល្អឯងខ្ញុំសួរមនុស្សជាច្រើនអ្នកខ្ញុំសួរថាតើអារម្មណ៍ថ្ងៃហ្នឹងមិនដែរដឹងក៏ឆ្លើយខ្ញុំថាមិនទេអត់អីទេបងធម្មតាធម្មតាបើអ្នកនឹងឆ្លើយបែបនេះមួយជីវិតរបស់អ្នកនឹងទទួលបានតែអ្វីបែបសាមញ្ញសាមញ្ញធម្មតាដូចទៅនឹងអ្វីដែលអ្នកគិតដូចគ្នាអញ្ចឹង law of attraction អត់ចង់ឲ្យអ្នកមានអារម្មណ៍ថាបងខ្ញុំមានអារម្មណ៍ធម្មតាឯងអត់ចង់ឲ្យអ្នកមានអារម្មណ៍ធម្មតាហើយរត់តែមិនចង់ឲ្យអ្នកមានអារម្មណ៍អត់ល្អ law of attraction សូមឲ្យអ្នកមានអារម្មណ៍ពីរបែបពីរប្រភេទល្អឬមិនល្អអ្នកត្រូវតែឆ្លើយពីរនឹងឲ្យបានល្អឬក៏មិនល្អចា៎កាលណាអ្នកមានអារម្មណ៍មិនល្អបានបើអ្នកមានអារម្មណ៍បែបធម្មតាធម្មតាបានន័យថាចេះអ្នកកំពុងតែមានអារម្មណ៍មិនល្អនៅក្នុងជីវិតព្រោះអារម្មណ៍អត់អាចមានធម្មតាមានល្អនិងមានអត់ល្អតែធម្មតាយូរពេកតែជាអត់ដឹងថាខ្លួនឯងចង់បានអីធ្វើអីធ្វើអីធ្វើអីវានឹងជាអារម្មណ៍មួយដែលមិនល្អចាអញ្ចឹងកាលណាយើងអត់មានអារម្មណ៍ល្អយើងគិតអីក៏មិនបានដូចចេះដែរយើងគិតអីគិតតែរឿងអាក្រក់តែម្ដងសូម្បីតែពីតូចទូតរឿងចំណុចទូចក៏យើងគិតថាវារឿងអត់ល្អដែរព្រោះយើងកំពុងតែមួម៉ៅកំពុងតែ stress សូម្បីតែមូសខាំជើងក៏យើងមានអារម្មណ៍ថាវាជារឿងដាក់អាក្រក់បំផុតក្នុងជីវិតព្រោះក្នុងរយៈពេលហ្នឹងយើងកំពុងតែមានអារម្មណ៍មិនល្អមួម៉ៅគ្រប់រឿងរ៉ាវដែលនៅក្នុងជីវិតរបស់យើងសុទ្ធតែរឿងមិនល្អដូចគ្នាតាំងពីមូសខាំរហូតដល់ធ្លាក់ទូរស័ព្ទបែកអេក្រង់រហូតដល់បាត់លុយរហូតដល់លក់អត់ដាច់គ្រប់រឿងរ៉ាវពេញមួយថ្ងៃតាំងពីរឿងតូចរហូតដល់រឿងធំនៅក្នុងជីវិតអ្នកក៏មានតែរឿងមិនល្អចា៎តែបើយើងមានអារម្មណ៍បែបល្អល្អចា៎អ្នកក៏នឹងទទួលបានតែអារម្មណ៍ល្អល្អដូចគ្នាយេបងមួយថ្ងៃហ្នឹងនិយាយទៅរឿងអារម្មណ៍ល្អអារម្មណ៍អត់ល្អចា៎ពីព្រោះឯងមិនហ៊ានខ្លាំងទេគឺជាងតាក់តងពីអារម្មណ៍អូខេអញ្ចឹងបើកាលណាអ្នកកំពុងតែចង់បានអ្វីមួយនៅក្នុងជីវិតឧទាហរណ៍ថាឥឡូវហ្នឹងខ្ញុំចង់បានផ្ទះវិឡាមួយដ៏សែនធំចា៎ខ្ញុំក៏នឹងដេកគិតហើយសម័យគេថា law of attraction ឲ្យយើងបញ្ចេញអារម្មណ៍ជាមួយនឹងការគិតចេញទៅកាន់ពិភពលោកនេះហើយទូនាទីរបស់យើងគឺគ្រាន់តែបញ្ចេញអារម្មណ៍ល្អល្អទៅកាន់ពិភពលោកបែបនេះហើយក៏បន្តសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃដល់អត់បាច់ខ្វល់ថាអះធ្វើមិនបានវាអុយធ្វើមិនបានទៅបើយើងកំពុងតែគិតបែបនេះបានន័យថាយើងអត់ជឿជាក់អត់ជឿជាក់ទៅលើធម៌ពលរបស់ចក្រវាឡបើយើងកំពុងគិតបែបនេះយើងក៏ជាការគិតរបស់មនុស្សសាមញ្ញធម្មតាអញ្ចឹងយើងចង់បានអីគីប្រតិបត្តិក្នុងថ្ងៃនេះចង់បានអីយកវាមកដាក់នៅខាងមុខនោះមកចង់បានអីគេចង់បានលុយចង់បានឡានឬក៏ចង់បានផ្ទះដ៏សែនធំយកវាមកដាក់ហើយក៏គិតថាវត្ថុដែលយើងចង់បានវាคล้ายជារបស់យើងរួចរាល់យើងទទួលបានវារួចរាល់តែធ្វើឲ្យដូចណាព្រោះយើងកំពុងតែមិនបោកប្រឆោតចក្រវាឡទេតែយើងកំពុងតែឲ្យចក្រវាឡបានដឹងថាយើងបានជាម្ចាស់វារួចហើយហើយការគិតវាមកមុនការប៉ិតមកតាមក្រោយអានឹងវាជាការប៉ិតដូចខ្ញុំអញ្ចឹងដឹងហ៎
កាលពីខ្ញុំនិយាយមែនណាពីមុនណាចាខ្ញុំគ្រាន់តែជាកូនជាក្មេងស្រីម្នាក់ដែលធម្មតាចាម៉ាក់ខ្ញុំគាត់អត់សភៅនៅលំងសាលាវិទ្យាល័យបាក់ទូកចាហើយនឹងប៉ាខ្ញុំគាត់ធ្វើគ្រូបរិញ្ញាចាហើយគ្រួសារយើងបែបរស់នៅបែបសាមញ្ញធម្មតាតែមិនមែនជាអ្នកមានចាអឺយើងរស់នៅកន្លែងលំងសាលាវិទ្យាល័យបាក់ទូកហ្នឹងចាហើយអឺពេលហ្នឹងគឺខ្ញុំចង់ពេលហ្នឹងផ្ទះខ្ញុំនៅស្ទឹងមានជ័យហើយខ្ញុំត្រូវជិះពីស្ទឹងមានជ័យមកឆ្លងកាត់ stop នៅសាដើមកយើងនៅកន្លែង stop ហ្នឹងបន្ទាប់មកពេលដែលឈប់ stop ម៉ូតូយើងអ្នកនរគ្នាជិះកាត់ស្ទឹងមានជ័យមកសាដើមកឃើញផ្ទះវិឡាគេធំមួយហ៎ចាពេលដែលឈប់ stop ហ្នឹងខ្ញុំឃើញផ្ទះវិឡាដ៏សានធំហ្នឹងនិយាយទៅខ្ញុំឃើញតាំងពីគេមានទ្វារណាកន្លែងផ្លូវហ្នឹងរហូតដល់គេបិទទ្វារហ្នឹងតែចេញចូលពីអាទ្វារនោះណាខ្ញុំអស់រហូតពីមុនគេមានទ្វារឯងបន្ទាប់មកគេបើកទ្វារច្រឡំខ្ញុំដឹងតាំងពីផ្ទះណាអត់មានទ្វារណាកន្លែងលបងហ្នឹងអស់ចាស់ពេលរាល់ពេលជិះកាត់ណាខ្ញុំតែងតែមើលផ្ទះហ្នឹងហើយខ្ញុំប្រាប់ម៉ាក់ខ្ញុំថាអញ្ចែម៉ាក់ធំឡើងខ្ញុំនៅវិឡាហ្នឹងធំឡើងខ្ញុំនឹងមានផ្ទះវិឡាមួយនៅហើយខ្ញុំមានអារម្មណ៍មានក្តីសុខមែនតើក្តីសុខដែលបានជីកកាត់មុខផ្ទះគេមើលផ្ទះគេហ្នឹងណាគឺក្តីសុខខ្លាំងណាស់ជារៀងរាល់ព្រឹកពួកពេលព្រឹកខ្ញុំត្រូវភ្ញាក់ពីព្រឹកដើម្បីជីម៉ូតូមកហើយយើងជីទៅកន្លែងសាលាវិទ្យាល័យបាក់ទុកអញ្ចឹងណាយើងទៅបើកតូបអូសភៅយើងអញ្ចឹងណាចាអញ្ចឹងរាល់ពេលព្រឹកដែលខ្ញុំជីកកាត់មុខផ្ទះវិឡាគេគឺខ្ញុំមានអារម្មណ៍មានក្តីសុខខ្លាំងបំផុតហើយខ្ញុំតែងតែប្រាប់ខ្លួនឯងថាខ្ញុំនឹងជាម្ចាស់ផ្ទះមួយហ្នឹងទាំងដែលពីទាំងដែលពេលនិយាយហ្នឹងជីម៉ូតូតត្រកតត្រកហ្នឹងណាចាតែយើងមានអារម្មណ៍ចេញពីខាងក្នុងអារម្មណ៍គឺជាប្រេងឥន្ធនៈដែលជួយឲ្យឡានរបស់យើងជិះទៅខាងមុខបានអារម្មណ៍វាពិតជាសាហាវខ្លាំងមែនទែនចាអញ្ចឹងបើឧទាហរណ៍ថាយើងឥឡូវហ្នឹងយើងនៅផ្ទះជួលគេក៏ដោយយើងក៏ពងមានអារម្មណ៍ខ្វះខាតយើងក៏ពងតែអត់លុយមិនក៏ដោយយើងត្រូវតែប្រាប់ខ្លួនឯងឲ្យជឿទី1ឲ្យខ្លួនឯងជឿសិនទី2ឲ្យចក្រវាឡជឿយើងថាយើងជាអ្នកមានយើងជាមហាសេដ្ឋីយើងកំពុងតែនៅក្នុងវិឡាដ៏សែនស្ដុកស្ដម្ភយើងមានលុយចាយពេញពេញដៃយើងមានអ្វីអ្វីគ្រប់យ៉ាងដែលយើងចង់បានហើយយើងក៏ទទួលវាបានរួចមកហើយសូមអរគុណនៅអ្វីដែលខ្ញុំទទួលបានកុំភ្លេចពីអរគុណផងឧទាហរណ៍ថាឥឡូវហ្នឹងអត់មានផ្ទះនៅទេតែចង់ហើយចង់បានផ្ទះមួយក៏ដើរទៅស្ទីមចាំងផ្ទះដែលកំពុងនៅហ្នឹងផ្ទះជួលគេក៏ដោយនិយាយថាជាអូខ្ញុំពិតជារំភើបណានៅកដោផ្ទះដែលចក្រវាលផ្ដោជូនដល់ខ្ញុំបានទទួលវាហើយគឺផ្ទះដ៏សែនធំមានអាងហែលទឹកមានទីធ្លាសួនច្បារអូហូមានកន្លែងចតឡានមានកន្លែងកញ្ចក់ផឹកស៊ីអូហូយរំភើបគាត់តែគិតឡើងរំភើបរំភើបព្រឺរោមអញ្ចឹងយើងគ្រាន់តែមានអារម្មណ៍បែបនេះតែវាចង់ថាជាទី1ត្រូវតែបង្កើតអារម្មណ៍ល្អសិនទើបយើងអាចមិនគិតណារំលោបែបនឹងចូលក្នុងជីវិតយើងបានណាបើកាលណាយើងកំពុងស្ត្រេសមួមមកមានអារម្មណ៍ល្អអ្នកត្រូវដឹងបើអ្នកមានអារម្មណ៍អត់ល្អនៅក្នុងជីវិតណាបានន័យថាជីវិតរបស់យើងគឺកាន់តែដុនដាបឯងអញ្ចឹងបើយើងស្អប់រូបភាពជីវិតបែបដុនដាបែបនេះយើងក៏មកផ្លាស់ប្ដូរការគិតរួមគ្នាគ្រាន់តែផ្លាស់ប្ដូររលកហ្វ្រេកង់នៃការគិតជីវិតអ្នកក៏នឹងផ្លាស់ប្ដូរបើមានគេប្រាប់អ្នកអញ្ចឹងអ្នកកំពុងឧទាហរណ៍អ្នកកំពុងដើរលក់លីហាដើរលក់តង់ពៅលក់អីក៏ដោយចង់ថាចេះបែបមុខរបរតូចតូចសាមញ្ញហើយគេក៏ទៅប្រាប់អ្នកថាអ្នកនឹងអាចខ្លាចទៅជាអ្នកមានគ្រាន់តែអ្នកផ្លាស់ប្ដូរការគិតតែអ្នកជឿឬអត់គ្រាន់តែជឿអត់អស់លុយទេគ្រាន់តែជឿអារម្មណ៍អ្នកល្អគ្រាន់តែអ្នកជឿអ្នកក៏មានក្តីស្រឡាញ់ពេញខ្លួនតើអ្នកជឿឬមិនជឿពីមុនខ្ញុំជាមនុស្សម្នាក់ដែលអត់ជឿអត់ជឿតតែសោះព្រោះខ្ញុំគិតថាអត់មានអីល្អអត់មានអីវាអស់ចាជាងអ្វីដែលយើងខំប្រឹងនៅនឹងខំប្រឹងធ្វើការឯងរងថ្ងៃគឺខ្ញុំខំប្រឹងធ្វើការខ្លាំងណាស់គឺខំប្រឹងមែនតែនហ្មងចា
គឺខ្ញុំពីមុនណាចាំថាខ្ញុំអត់ខ្ញុំគិតថាចេះវាគ្មានអីអស្ចារ្យជាងយើងខំប្រឹងដល់បាត់ដៃខ្លួនឯងឯងគឺយើងធ្វើដោយកម្លាំងហើយខ្ញុំអត់ជឿតតែសោះថាគ្រាន់តែគិតវាខ្លាចជាការពិតខ្ញុំអត់ជឿតែបន្ទាប់ពីខ្ញុំបានដឹងវាច្បាស់ហើយខ្ញុំក៏សម័យមើលទៅរូបភាពខ្ញុំកាលពីមុនអូតាមពិតគឺអ្វីដែលកើតឡើងក្នុងជីវិតខ្ញុំគឺខ្ញុំសិតតែសម័យវាຕົកមុនតាអ្វីទាំងអស់ដែលកើតឡើងនៅក្នុងជីវិតយើងវាមិនមែនជារឿងចៃដន្យទេគ្រប់យ៉ាងសិតតែរឿងដែលយើងកំណត់វាຕົកមុននៅលើលោកនេះអត់មានរឿងចៃដន្យទេរឿងអីក៏ដោយអ្នកទាំងអស់គ្នាគិតឲ្យស៊ីជម្រៅរឿងអីក៏ដោយវាអត់មានជារឿងចៃដន្យទេគ្រាន់តែពេលខ្លះយើងភ្លេចថាតើយើងបានគិតវាតាំងពីពេលណាភ្លេចថាតើយើងបានសម័យសម័យពីវាតាំងពីពេលណាមែនអត់កាលពីខ្ញុំនៅអូសភៅហ្នឹងពេលដែលខ្ញុំជិះកាត់ភ្លើង stop សាដំកងខ្ញុំឃើញតែវេលាហ្នឹងហើយខ្ញុំនិយាយរងអារម្មណ៍រំភើបទៅកាន់ម៉ាក់ខ្ញុំតែម្ដងថាពេលខ្ញុំធំឡើងខ្ញុំនៅវេលាហ្នឹងខ្ញុំប្រាប់គាត់ដល់មានស្ទាក់ស្ទើរខ្ញុំប្រាប់គាត់ដល់ខ្ញុំមានជំនឿជឿនៅក្នុងខ្លួនឯងជឿជាក់ថាធំឡើងខ្ញុំនឹងអត់បដៅខ្លួនឯងបែបនេះទៀតទេខ្ញុំជឿជាក់ថាធំឡើងខ្ញុំនឹងនៅផ្ទះមួយដែលសែនធំខ្ញុំអត់ដឹងថាវាធំសម្រាប់អ្នកទាំងគ្នាឬអត់តែក្នុងថ្ងៃនេះឥឡូវនេះខ្ញុំបានផ្ទះមួយដែលធំធំដូចចិត្តខ្ញុំប្រាថ្នាចាអញ្ចឹងនៅពេលដែលយើងគិតហើយយើងក៏បន្តសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃស្រាប់តែអ្នកទាំងគ្នាដឹងអត់ពេលដែលខ្ញុំគិតហ្នឹងខ្ញុំចាំបានថាខ្ញុំរៀននៅសាលាបឋមហើយឥឡូវនេះខ្ញុំចប់សាកលវិទ្យាល័យ2ឆ្នាំហើយចាអញ្ចឹងខ្ញុំគិតហ្នឹងប្រហែលជាខ្ទង់កាលពី20ឆ្នាំមុនអ្វីដែលខ្ញុំគិតនៅក្នុងថ្ងៃនេះម៉ោងនេះពេលនេះវាក៏ខ្លាចជាការពិតផ្ទះដែលខ្ញុំប្រាថ្នាផ្ទះដែលខ្ញុំចង់បានខ្ញុំបានវាមកក្នុងដៃខ្ញុំហើយសាហាវមែនចាហើយនិយាយមែនណាអូហើយយាយឡើងសឹងថារំភើបបងហើយមួយទៀតខ្ញុំតែងតែខ្ញុំពេលហ្នឹងខ្ញុំជួលផ្ទះគេហើយខ្ញុំតែងតែសម័យក្នុងចិត្តថាអញ្ចឹងថាផ្ទះដែលខ្ញុំជួលគេហ្នឹងណាគឺជាផ្ទះរបស់ខ្ញុំខ្ញុំចង់បានផ្ទះហ្នឹងខ្លាំងណាព្រោះខ្ញុំអត់មានផ្ទះទេហើយខ្ញុំអត់ដែលមានអារម្មណ៍ថាផ្ទះដែលខ្ញុំកំពុងតែជួលគេហ្នឹងជាផ្ទះរបស់គេគឺអត់ទេខ្ញុំគិតថាវាជាផ្ទះរបស់ខ្ញុំហើយខ្ញុំគិតថាខ្ញុំណាចង់មានផ្ទះជួលដូចគេព្រោះអីខ្ញុំមើលទៅគេមានផ្ទះជួលគឺដល់ខែគេមកយកលុយដល់ខែគេមកយកលុយមានអារម្មណ៍ថាពិតជីវិតពិតជាល្អខ្លាំងមែនតើខ្ញុំរំភើបនៅលទ្ធផលរបស់គេខ្ញុំឃើញគេមកយកលុយឈ្នួលផ្ទះខ្ញុំម្ដងខ្ញុំរំភើបខ្ញុំគិតថាខ្ញុំត្រូវតែមានផ្ទះ1ឬក៏2ឬក៏3ឬក៏4សម្រាប់ខ្ញុំដាក់ជួលឲ្យគេហើយដល់ខែខ្ញុំទៅយកលុយឈ្នួលផ្ទះដូចគ្នាខ្ញុំគិតវារាល់ថ្ងៃហើយខ្ញុំមានអារម្មណ៍រំភើបអ្នកនរគ្នាដឹងអត់នៅក្នុងថ្ងៃនេះវិនាទីនេះខ្ញុំក៏មានផ្ទះដាក់ជួលឲ្យគេដូចអ្វីដែលខ្ញុំប្រាថ្នាដូចគ្នាមិនមែន1មិនមែន2ក៏មិនមែន3អ្វីទាំងអស់ដែលកើតឡើងនៅក្នុងលោកនេះមិនមែនជារឿងចៃដន្យវាគឺជារឿងដែលយើងគិតវាទុកមុនមិនអ្វីដែលកើតឡើងក្នុងជីវិតយើងមិនមែនជាព្រំលិខិតទេហើយឈប់បន្ទោសលើព្រំលិខិតជាមួយនឹងព្រេងវាសនាទៀតទៅភ្ញាក់ឡើងផ្លាស់ប្ដូរការគិតរួមគ្នាជីវិតយើងក៏ផ្លាស់ប្ដូរដូចគ្នាអ្នកនរគ្នាដឹងហ៎ខ្ញុំគិតថាចេះអូខ្ញុំរំភើបខ្ញុំមានផ្ទះជួលច្រើនកន្លែងខ្ញុំគិតឡើងរំភើបឡើងព្រឺហូមខ្ញុំប្រាប់ម៉ាក់ខ្ញុំថាចេះខ្ញុំរំភើបម៉ាក់ខ្ញុំមានផ្ទះជួល11កន្លែងអឺខ្ញុំមានផ្ទះជួល30កន្លែងដឹងដើម្បីអីដឹងហ៎
ពីព្រោះអីបើយើងមាន1បានន័យថាយើងចាយមួយថ្ងៃបើយើងមាន30បានន័យថាយើងចាយវល់ជុំអញ្ចឹងយើងមានផ្ទះជួល30កន្លែងបានន័យថាយើងប្រមូលលុយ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 គឺយើងប្រមូលរាល់ថ្ងៃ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 ចាអញ្ចឹងវាជាក្តីសម័យប្រាថ្នារបស់ខ្ញុំហើយឥឡូវនេះខ្ញុំកំពុងតែនៅលើកន្លងនៃក្តីប្រាថ្នារបស់ខ្ញុំពួកអីខ្ញុំអត់ដែរមានអារម្មណ៍ថាខ្ញុំអស់សង្ឃឹមមួយនឹងគំនិតរបស់ខ្ញុំដែលចង់បានឯងផ្ទុយទៅវិញខ្ញុំតែងតែគិតថាអ្វីដែលខ្ញុំគិតគឺវាជាការពិតរួចរាល់អស់ទៅហើយហើយខ្ញុំក៏មានពិតមែនមែនគ្រាន់តែនិយាយពីមុនគ្រាន់តែនិយាយមុនហ្នឹងណាគ្រាន់តែនិយាយចង់បានចង់មានផ្ទះជួលតែដល់ពេលហ្នឹងគឺនៅជួលផ្ទះគេចង់មានវិឡានៅតែដល់ពេលហ្នឹងគឺអត់មានអីទាំងអស់តែបន្ទាប់ពីយើងគិតអ่าខ្មាស់អីតើការគិតហ៎យើងគ្រាន់តែគិតខ្លួនឯងនៅក្នុងបន្ទប់គេងយើងមុនគេងរៀបគេងគិតទៅគ្រាន់តែគិតណាវាខ្លាចតែជាការពិតពេលខ្លះអតិពលនៃការគិតណាយើងអត់នឹកស្មានថាវាដល់ថ្នាក់ហ្នឹងឯងតែវាគឺជាការពិតហួងដែលអត់នឹកស្មានជាច្រើនកើតក្នុងជីវិតរបស់ខ្ញុំម៉ូតូរបស់អ្នកដឹកអវ៉ាន់ខ្ញុំខូចម៉ូតូអ្នកដឹកអវ៉ាន់ខ្ញុំគឺម៉ូតូខាងក្រុមហ៊ុនផ្ដល់ជូនចាគឺខ្ញុំផ្ដល់ជូនគាត់ឲ្យគាត់ដឹកអវ៉ាន់ម៉ូតូហ្នឹងគឺខ្ញុំជិះតាំងជំនាន់ម៉ាក់ខ្ញុំអត់សភៅហើយវាក៏វាថាវាចាស់ពេកទៅវាជាអត់ទៅមុខហ្នឹងត្រឹកត្រឹកត្រឹកដឹកអវ៉ាន់យឺតមែនតែនហើយ delivery របស់ខ្ញុំក៏ប្រាប់ខ្ញុំថាចែកឲ្យខ្ញុំនឹងទិញម៉ូតូថ្មីយើដោយសារម៉ូតូហ្នឹងជិះលេងទៅមុខហើយអូខេធម្មតាការចំណាយលុយខ្ញុំអត់ចង់ចំណាយលុយទេហើយខ្ញុំក៏បញ្ចេញនូវអារម្មណ៍ថាខ្ញុំមានម៉ូតូថ្មីមួយខ្ញុំចង់បានម៉ូតូថ្មីមួយអ្នកនរគ្នាដឹងហ៎3អាទិត្យក្រោយមកមានគេឲ្យម៉ូតូខ្ញុំមួយគ្រឿងបើអត់ជឿមកហាងខ្ញុំឲ្យមើលម៉ូតូតែគេឲ្យខ្ញុំខ្ញុំស្បត់នៅមុខក្តារភ្លើងមានគេឲ្យម៉ូតូខ្ញុំមែនម៉ូតូដែលខ្ញុំទទួលបានខ្ញុំអត់បានទិញទេដូចខ្ញុំនិយាយចឹងពេលខ្លះអ្វីដែលយើងចង់បានយើងមិនបាច់គិតវាពេកទេគិតថាអឺធ្វើមិនបានធ្វើមិនបានអូយវាថ្លៃហើយធ្វើមិនបានចក្រវាលនឹងផ្ដល់ជូនយើងពេលខ្លះអាចជាកាដូពេលខ្លះអាចជាការឆានរង្វាន់ឬក៏ពេលខ្លះវាចូលក្នុងជីវិតយើងបែបយើងអត់ដឹងខ្លួនបែបយើងអត់ដឹងខ្លួនបែបអភិនិហាសួរថាអញ្ចឹងកាលពី20ឆ្នាំមុនដែលខ្ញុំគ្រាន់តែគិតពេលហ្នឹងខ្ញុំអត់ដឹងពី law of attraction ទេខ្ញុំអត់ដឹងទេអ្វីដែលខ្ញុំដឹងគឺខ្ញុំស្រឡាញ់ផ្ទះវីឡាអ្វីដែលខ្ញុំដឹងគឺខ្ញុំចង់បានជីវិតដ៏ស្ដុកស្ដំទាំងដល់ពេលហ្នឹងណាគឺយើងនៅឡាញអត់សភៅលបងសាលាវិទ្យាល័យបាក់ទុកមេឃភ្លៀងណាក៏ឲ្យខ្ញុំសើមអស់ហើយព្រោះអីយើងអត់មានផ្ទះទេយើងបែបឆាត់ឆាត់ណាពេលដែលមេឃក្ដៅណាវាក្ដៅដូចនេះក្ដៅឡើងចង់ផ្ទុះខួរព្រោះអីវាក្រមឆាត់មេឃភ្លៀងវាសាច់វាមិនភ្លៀងសើមពីលើដំបូលយើងដោយសារយើងមានឆាត់តែវាសាច់ពីសងខាងមកគឺវាសើមកៅយើងដូចគ្នាពេលក្ដៅក្ដៅចង់ឆេះខួរពេលភ្លៀងសើមកៅអស់លីងជីវិតបែបហ្នឹងណាអត់មានអ្នកណាប្រាថ្នាចង់បានទេហើយរូបភាពជីវិតបែបហ្នឹងណាក៏ខ្ញុំអត់ប្រាថ្នាចង់បានវាដែរតែយើងអត់អាចចាក់ចេញពីជីវិតបែបហ្នឹងបានដោយសារអីដឹងទេភូខួរក្បាលយើងត្រូវបានប្រូក្រាមតាំងពីជំនាន់ម៉ាក់ប៉ាយើងនៅក្មេងមិនមែនត្រឹមជំនាន់ខ្ញុំទេជំនាន់ខ្ញុំក៏ត្រូវបានប្រូក្រាមបែបជាដំណប្រូក្រាមអីដឹងទេជីវិតយើងជាអ្នកក្រយើងអត់អាចបើកមុខរបរធំដុំបានយើងអត់អាចបើកមុខរបរធំដុំបានយើងជាអ្នកក្រយើងអត់មានខ្សែអ្នកមានរដ្ឋមានយើងក្រនោះនៅបែបហ្នឹងលុយជួលផ្ទះគេបើកហាងពីមុនជួលផ្ទះគេតែ2 300មួយខែយើងអត់មានសមត្ថភាពជួលទេបើកហាងទេខ្ញុំនិយាយកាលពី10ឆ្នាំមុនណាចាដល់ឥឡូវបាច់លុកឯងផ្ទះនៅម្ដុំបាក់ទូកថ្លៃគាត់ថាអត់អីទេខ្ញុំអត់បានជួលផ្ទះគេសិតផ្ទះរបស់ខ្ញុំអស់ហើយចាអូរំភើបបាទណាផ្ទះចាថាចែពីមុនហ្មងណាចា
គឺយើងត្រូវបានប្រូក្រាមថាយើងអាចធ្វើវាបានទេព្រោះយើងជាអ្នកក្រហើយសួរថាតាឲ្យអារម្មណ៍មនោនឹងហ៊ានណាសំបីតែអារម្មណ៍គិតក៏មិនហ៊ានសម័យគិតផងគិតអីគេដឹងហ៎គិតថាចង់មិនកុំថាឡើយថាចង់បានផ្ទះសំបីអាគិតថាចង់ជួលផ្ទះគេបើកហាងណាក៏ម៉ាក់ញោមអត់ហ៊ានគិតដែរម៉ាក់ញោមអត់ហ៊ានគិតញោមប្រាប់គាត់ថាឲ្យជួលទៅម៉ាក់ដោយសារអីដឹងហ៎ដោយសារយើងស្រីយើងធំហើយយើងកំមុំហើយយើងរៀននៅសាលាវិទ្យាល័យយើងអត់ចង់ខ្មាស់គេពីព្រោះអីដឹងហ៎មិត្តភ័ក្តិយើងសិតតាដាកាត់កន្លែងយើងអត់សុភើទាំងអស់គេចេញពីរៀនគេជិះម៉ូតូទៅផ្ទះគេចេញពីរៀនគេដាកាត់កន្លែងយើងអត់សុភើទៅផ្ទះគេគេងតែយើងចេញពីរៀនដូចគ្នាតែយកបានទៅផ្ទះហេយើងត្រូវទៅអង្គុយកន្លែងអត់សុភើហ្នឹងអឺរូបភាពជីវិតបែបហ្នឹងយើងអត់ចូលចិត្តវាតែហេតុអីយើងអត់ផ្លាស់ប្ដូរព្រោះយើងត្រូវបានប្រូក្រាមថាយើងអត់អាចជួផ្ទះគេបានទេយើងអត់មានលុយយើងក្រយើងអត់អាចធ្វើអីបានធំជាងហ្នឹងទៀតអញ្ចឹងគ្រាន់តែផ្លាស់ប្ដូរការគិតបន្តិចគ្រូសាស្ត្ររបស់យើងក៏ផ្លាស់ប្ដូរដូចគ្នាគំថាឡើយលើជួផ្ទះគេឥឡូវហ្នឹងផ្ទះហ្នឹងក៏មិនបាច់ជួដែរគឺយើងដល់ថ្នាក់ទិញផ្ទះហ្នឹងយកទៅបើកហាងរកស៊ីតែម្ដងគុំឲ្យខ្មាស់ព្រំលិខិតគុំឲ្យគិតថាអ្វីគ្រប់យ៉ាងគឺទម្លាក់កំហុសលើព្រំលិខិតពេកគុំឲ្យថាកើតមកក្រហើយនៅតែក្រទៀតទិញផ្ទះហ្នឹងមួយមើលអស់ហ្មងលុយត្រូវបើកហាងមួយទៀតទិញមួយទៀតមើលអស់ហ្មងលុយមើលវិឡាហ្នឹងមើលទៅម៉ូតស្អាតទិញមួយទៀតមើលអស់ហ្មងលុយអូ shop house នៅកន្លែងហ្នឹងមើលទៅតំណងទិញមួយទៀតមើលអស់ហ្មងលុយអូកម្រងគេចេញថ្មីទៀតតែនៅលើផ្លូវហ្នឹងហ៎ទិញមួយទៀតមើលអស់ហ្មងលុយអូដីយើងឥឡូវគេប្រិចផ្លូវហ៎សង់ផ្ទះមួយមើលអស់ហ្មងលុយអូហូជីវិតនេះអីក៏ពោពេញទៅភាពស្ដុកស្ដំហ៎ដោយសារអីសិតតែជាអ្វីដែលយើងគិតទុកមុនគិតហើយឲ្យរំភើបរួចរាល់មកហើយថាយើងជាម្ចាស់ថាយើងទទួលបានវារួចរាល់មកហើយវាតកតងពីអារម្មណ៍អ្នកនរគ្នាដឹងអារម្មណ៍ខ្ញុំជួលផ្ទះគេតបងខ្ញុំមានអារម្មណ៍មិនអត់ពេលហ្នឹងខ្ញុំប្រាប់ម៉ាក់ខ្ញុំតាំងពីខ្ញុំចូលថ្នាក់វិទ្យាល័យថ្នាក់ទី7ព្រោះខ្ញុំខ្មាស់គេពេកធម្មតាដឹងស្រាប់ហើយឲ្យរៀបថៃពីណាក៏ខ្មាស់គេដែរនៅជីវិតតែក្រីក្រជីវិតបែបខ្វះខាតហ៎គ្រាន់តែយើងធ្វើអីអត់បានព្រោះយើងអត់អាចធ្វើអីបានហ្មងព្រោះយើងក្រហើយខ្ញុំប្រាប់ម៉ាក់ខ្ញុំជារឿយរឿយថាម៉ាក់អូជួលផ្ទះគេបើកទៅដឹងជួលផ្ទះគេធ្វើអីជួលផ្ទះគេបើកអត់សុភើហើយសួរតែគាត់ស្ដាប់យើងហ៎ No រឿងអីគាត់ស្ដាប់យើងយើងតែមកក្មេងថ្នាក់ទី7ហ្នឹងតែខ្ញុំអត់បោះបង់ក្តីសម័យខ្ញុំចោលខ្ញុំបន្តប្រាប់គាត់រាល់ឆ្នាំថាគាត់ជួលផ្ទះគេទៅជួលផ្ទះគេទៅរហូតដល់ខ្ញុំចាប់វិទ្យាល័យខ្ញុំធ្វើឲ្យ Facebook ខ្ញុំល្បីហើយយើងក៏មានមួយមកប៉ាអាវមកអូសុភើយើងច្រើនតាមអនឡាញហីអូសុភើក៏មកតាមអនឡាញច្រើនណាធ្វើឲ្យម៉ាក់ខ្ញុំផ្លាស់ប្ដូរការកិនតិចដងតិចដងគាត់ក៏ដាច់ចិត្តជួលផ្ទះគេអារម្មណ៍ជួលផ្ទះគេដំបូងរំភើបណាមានអារម្មណ៍មិនដឹងហ៎ពីមុនធ្លាប់តែអធានដើមមួយអ្នកទៅថាខ្ញុំរៀននៅសាលាລະបៀបថាសាលាអង់គ្លេសអញ្ចឹងយើងមានមិត្តភ័ក្តិដែរមិត្តភ័ក្តិខ្លះដូចអគ្រួសារគេរៀងមានជាងយើងអញ្ចឹងយើងមិនដឹងថាគ្រួសារគេមិនចេះតែយើងមើលមកដូចគេកូនអ្នកមានអញ្ចឹងយកហ៊ានដើរមួយគេយកហ៊ានចិត្តស្និទ្ធមួយគេហើយគ្រប់ពេលដែលគេប្រជុំគ្នាគេមាន iPhone ចុចណាតែយើង Nokia យកហ៊ានដកទូរស័ព្ទយើងចុចទេឬក៏ពេលខ្លះយើងអត់បានអង្គុយនៅម្ដុំនិយាយគ្នាមួយគេយើងទៅក្នុងថ្នាក់ឯងដោយសារយើងមានអារម្មណ៍ថាយើងអត់ស្មើគេយើងអត់ដល់គេយើងមានអារម្មណ៍ខ្វះខាតបែបចេញពីខាងក្នុងណាអារម្មណ៍អត់ល្អអារម្មណ៍ខ្វះខាតអារម្មណ៍ក្រីក្រហើយខ្ញុំក៏ទទួលបានរូបភាពក្រីក្រជារៀងរាល់ថ្ងៃរហូតដល់ខ្ញុំអាយុជាង20ឆ្នាំស្ថិតនៅក្នុងរូបភាពក្រីក្រតាំងពីអាយុកុមារភាពដល់អាយុជាង20ឆ្នាំជីវិតបែបក្រីក្រជីវិតបែបខ្វះខាត
បញ្ចេញអារម្មណ៍ខ្លួនឯងអត់មានអាគេធ្វើគឺអារម្មណ៍ខ្លួនឯងបញ្ចេញមកដល់ថ្ងៃដែលខ្ញុំអឺផ្លាស់ប្ដូរជួលផ្ទះគេលើកដំបូងក្នុងជីវិតណារំភើបណាមានអារម្មណ៍ថាអាតាំប៉ិតអាយអត់មានអន់នៃជាងគេណាមានហាងដែរតាតែពេលហ្នឹងខ្ញុំអត់ដែរមានអារម្មណ៍ថាខ្លួនឯងជួលផ្ទះគេខ្ញុំមានអារម្មណ៍ថាវាជាផ្ទះរបស់ខ្ញុំខ្ញុំស្រឡាញ់ផ្ទះនឹងខ្លាំងមែនតើខ្ញុំមានអារម្មណ៍ថាគ្រប់យ៉ាងគឺជាកម្មសិទ្ធិរបស់ខ្ញុំម៉ាក់ខ្ញុំក៏គិតដូចគ្នាគាត់ដឹងប្រាប់ខ្ញុំដែរហើយអ្នកនរគ្នាដឹងហ៎អឺអាផ្ទះដែលខ្ញុំជួលមុនដំបូងគេបើកហាងប៉ាអាមួយបោះពុំអាណាឥឡូវយើងនៅតែបើកគ្រាន់ថ្ងៃអញ្ចឹងណាចាគាត់ថាចែកពេលដែលយើងជួលគេដំបូងគេអត់ចង់ជួលឲ្យយើងទេដោយសារអីគេដឹងព្រោះគាត់អមម្ចាស់ផ្ទះហ្នឹងគឺគាត់នៅទល់មុខកន្លែងអ៊ុតសភៅហ្នឹងហ្មងចាអញ្ចឹងគាត់ឃើញជីវិតម៉ាក់ខ្ញុំតាំងពីគាត់នៅក្មេងរហូតដល់ម៉ាក់ខ្ញុំកាម៉ាក់ខ្ញុំកើតខ្ញុំរហូតដល់ខ្ញុំធំគឺគ្រួសារយើងនៅលបងសាលាបែបនេះសួរតែគាត់ហ៊ានជួលផ្ទះឲ្យអត់ហ៊ានទេអង្វរណាអង្វរឡើងចង់មួយខែហ្មងគេដាច់ចិត្តជួលផ្ទះគេឲ្យគេជួលបែបនិយាយថាអញ្ចឹងផ្ទះហ្នឹងគេដាក់លក់អីតែគេលក់ដាច់ពេលណាយើងចេញពេលហ្នឹងបែបអត់មានកុងត្រាយើងក៏ជួលតែតាំងពីថ្ងៃដំបូងដែលយើងជួលផ្ទះហ្នឹងយើងអត់ដែរខ្ញុំអត់ដែរគិតថាវាជាផ្ទះជួលទេខ្ញុំស្រឡាញ់ជាផ្ទះរបស់ខ្ញុំគ្រប់យ៉ាងនៅក្នុងហ្នឹងគឺជាផ្ទះរបស់ខ្ញុំយើងគិតរាល់ថ្ងៃយើងគិតវារាល់ថ្ងៃគិតបែរអារម្មណ៍ល្អល្អរាល់ថ្ងៃថាវាជាផ្ទះយើងស្រាប់តែថ្ងៃមួយគ្រប់រឿងរ៉ាវអាក្រក់ទាំងអស់មិនសិតតែរឿងអាក្រក់វាតែងតែប្រកបរឿងល្អនៅក្នុងហ្នឹងទាំងអស់ដូចខ្ញុំមាន21 Master Key to Rich ថ្ងៃនោះគេនិយាយថាមនុស្សគ្រប់គ្នាតែងគិតពីបញ្ហាច្រើនជាងដំណោះស្រាយអោះឃីមទៀតវាមិនអាក្រក់ពេកទេព្រោះរាល់រឿងរ៉ាវអាក្រក់នៅក្នុងជីវិតយើងវាតែងតែប្រកបរឿងរ៉ាវល្អដឹងហ៎បន្ទាប់ពីយើងជួលផ្ទះគេដែលមានក្តីសុខបានតែប្រមាណខែមានគេចង់ទិញផ្ទះហ្នឹងហើយគេក៏ប្រាប់យើងថាឲ្យរើវ៉ាន់ចេញទៅគេលក់ឲ្យផ្ទះហ្នឹងសួរថាអារម្មណ៍មិនដែរតឹមតែមានអារម្មណ៍ឡើងខ្ពស់បន្តិចដែរថាចេញពីលបងសាលាអ៊ុតសភៅមកជួលផ្ទះគេបានប្រមាណខែគេលក់ផ្ទះហ្នឹងមានគេទិញគេប្រាប់យើងថាឲ្យរើពុជប្រវិចចេញទៅសួរថាអារម្មណ៍អីគេប្រវាក់ចិត្តណាបើតែថាវាជារឿងអត់ល្អចូលក្នុងជីវិតហ្នឹងតែគ្រប់រឿងរ៉ាវមិនល្អវាមិនសិតតែរឿងអត់ល្អវាប្រកបរឿងអាក្រក់បាទថ្ងៃហ្នឹងអត់មានបុគ្គលម្នាក់ហ្នឹងមកចិញ្ទិញផ្ទះហ្នឹងទេម្លោះអីថ្ងៃនេះយើងក៏មិនមែនជាម្ចាស់កម្មសិទ្ធិផ្ទះហ្នឹងដូចគ្នាបន្ទាប់ពីគេទិញឲ្យយើងធ្វើម៉េចយើងត្រូវទិញដែរទិញបែបអត់មានលុយសោះតែពេលដែលយើងមានអារម្មណ៍ជួយយើងមានអារម្មណ៍ថាយើងជាម្ចាស់ផ្ទះហ្នឹងតាំងពីដំបូងចក្រវាលក៏ផ្ដល់កដោជាផ្ទះហ្នឹងឲ្យយើងកដោបែបម៉េចយើងអត់ដឹងថាលុយយើងបានមកពីណាសម្រាប់ទិញផ្ទះហ្នឹងដឹងត្រឹមថាយើងអាចទិញផ្ទះហ្នឹងបានហើយក្នុងឥឡូវនេះវិនាទីនេះថ្ងៃនេះផ្ទះហ្នឹងគឺយើងទិញប្រហែលជា4ឆ្នាំប្រហែលជា4 5ឆ្នាំហើយតាំងពីអត់សភៅអត់មានលុយសោះតែយើងអាចទិញផ្ទះមួយបានអាហ្នឹងគឺជាអារម្មណ៍អារម្មណ៍ដែលយើងចង់ខ្លាចជាម្ចាស់ផ្ទះនឹងអារម្មណ៍ដែលយើងចង់បានអារម្មណ៍ដែលយើងមានអារម្មណ៍ថាយើងខ្លាចទៅជាម្ចាស់ផ្ទះនឹងហើយគ្រាន់តែជាអារម្មណ៍ណាអ្នកខ្លាចអត់ជឿអ្នកដែលអត់ជឿគេប្រកាសជាថាអូមិនជឿគ្រាន់តែអារម្មណ៍អញ្ចឹងបាច់ធ្វើការរកស៊ីអីអូខេអ្នកគិតខុសហើយបញ្ចេញអារម្មណ៍ហើយប្រកបអាជីវកម្មដែលយើងធ្វើជាប្រចាំថ្ងៃដោយអារម្មណ៍ល្អដោយអារម្មណ៍វិជ្ជមានហាមគិតរឿងអវិជ្ជមានហាមគិតរឿងអត់សប្បាយចិត្តហាមខឹងគេស្អប់គេច្នៃគេនិយាយដើមគេឈ្នានេះគេហាមគ្រប់រឿងរ៉ាវអាក្រក់ហើយបន្តបដូរទៅគិតរឿងរ៉ាវល្អហើយបន្តសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃចង់បានអីគិតអីចេញមកបានដូចចិត្តបន្តពីយើងតែងផ្ទះនឹងបានហើយចឹងណាហេតុអីអ្នកនរគ្នាដឹងហ៎អាមេរៀនអាខ្ញុំតសេថា21 Master Key to Rich មានន័យថាម៉េច
ខ្ញុំនិយាយពីការផ្លាស់ប្ដូរខ្លួនឯងរបស់ខ្ញុំពីព្រោះអីជីវិតយើងវាធ្លាប់ក្រីក្រមកយូរហើយតែនៅក្នុងអាយុ21ឆ្នាំជីវិតខ្ញុំបានផ្លាស់ប្ដូរផ្លាស់ប្ដូរច្រើនខ្លាំងមែនតើខ្ញុំក៏តែសេលេខ21 Master Key to Rich កូនសោដែលធ្វើឲ្យយើងខ្លាចជាអ្នកមានបានអញ្ចឹងវាបោកនៃរួមបែបនេះ21 Master Key to Rich ពេលដែលខ្ញុំអាយុ21ឆ្នាំជីវិតខ្ញុំផ្លាស់ប្ដូរខ្លាំងមែនតើផ្លាស់ប្ដូររហូតដល់យើងអត់មានអីទាំងអស់នៅក្នុងដៃហើយយើងជាម្ចាស់កម្មសិទ្ធិបើអ្វីៗគ្រប់យ៉ាងមិនបាច់ឆ្ងល់ថាបានមកពីណាគឺបានមកពីអារម្មណ៍ចង់បានជាមួយនឹងការគិតគ្រប់យ៉ាងដែលធ្លាក់ក្នុងជីវិតរបស់យើងពេលខ្លះយើងអត់ដឹកនឹកស្មានថាវាជាយើងជាម្ចាស់កម្មសិទ្ធិទេវាអាចបានជាកាដូវាអាចបានជាអ្វីដែលគេផ្ដល់ឲ្យយើងឬក៏យើងមានលុយនឹងទិញវាខ្លួនឯងតែបើទិញក្នុងតម្លៃថោកខ្ញុំប្រាប់រឿងខ្ញុំមួយទៀតរឿងការប៉ັດហ្មងណាអានេះពេលដែលខ្ញុំប្រាប់ហើយមែនខ្ញុំអួតប្រាប់ហើយគឺខ្ញុំចង់ឲ្យអ្នកនរគ្នាមានអារម្មណ៍ល្អហើយចេះហើយហ៊ាននៅអបចេញអារម្មណ៍ចង់បានពេលខ្លះយើងក្រពេកក្រដល់ថ្នាក់យើងអត់ហ៊ានសម័យអ្នកនរគ្នាដែរគិតចឹងអត់ពីមុនខ្ញុំអញ្ចឹងពេលខ្លះខ្ញុំចង់ធ្វើនេះធ្វើនោះខ្ញុំអត់ហ៊ានគិតទេដោយសារអីយើងដឹងតែយើងបច្ចេកគំនិតនឹងចេញមកហើយវាអត់បានការដដែលយើងដឹងតែយើងអត់អាចធ្វើវាបានរឿងអត់តន់កើតទេតែយើងដឹងទុកមុននៅក្នុងខួរនេះថាយើងអត់អាចធ្វើវាបានទេអញ្ចឹងបើខ្ញុំគិតបែបនេះជីវិតខ្ញុំអត់ផ្លាស់ប្ដូរទេបើខ្ញុំគិតថាខ្ញុំអត់អាចធ្វើវាបានជីវិតខ្ញុំថ្ងៃនេះវិនាទីនេះអត់បានអ្វីអ្វីដែលខ្ញុំកំពុងមានដូចគ្នាអញ្ចឹងថ្ងៃនេះចង់ប្រាប់អ្នកនរគ្នាថាឲ្យតែយើងនៅមានដង្ហើមមិនមែនមានន័យថាតើតើយើងកើតមកមានទៅយើងមានសិទ្ធមានទេអ្នកក្រក៏អាចមានបានដែរសំខាន់លើការគិតតែមួយមុខគត់ចាអញ្ចឹងខ្ញុំប្រាប់អ្នកនរគ្នាមួយទៀតអឺផ្ទះដែលខ្ញុំបើកហាងហើយលក់ផលិតផលម្ដាមខេរហងៃហ្នឹងណាចាអឺពេលហ្នឹងខ្ញុំកាហើយខ្ញុំអត់តន់កាទេតែខ្ញុំភ្ជាប់ពាក្យហើយណាតែខ្ញុំអត់តន់កាទេហើយខ្ញុំប្រាប់ម៉ាក់ខ្ញុំថាអញ្ចឹងខ្ញុំចង់មានហាងមួយបើខ្ញុំចង់មានផ្ទះមួយបើកហាងខ្ញុំអត់ចង់ជួលផ្ទះគេទេព្រោះឲ្យយើងដឹងពីអារម្មណ៍ជួលផ្ទះគេហើយវាពិបាកខ្លាំងមែនតើអូខេបន្ទាប់មកទៀតខ្ញុំគិតក្នុងចិត្តហ្មងថាខ្ញុំចង់បានផ្ទះចង់បានផ្ទះខ្លាំងមែនតើនិយាយទៅពេលហ្នឹងអត់ហ៊ានសម័យអីច្រើនគំថាឡើយវិឡាអត់តាន់ហ៊ានសម័យឯងសម័យធំផ្ទះមកលវែងតូចមួយនៅខាងក្រោមសម្រាប់បើកហាងសិនគិតរាល់ថ្ងៃជីម៉ូតូពីអ្នកម៉ាក់ខ្ញុំជីអូមកជួបាក់ទុកនឹងជីទៅជីមកមើលតែគេដាក់ផ្លាក់ផ្ទះលក់ទេសុំគេពងអ្នកនរគ្នាដឹងផ្ទះតម្លៃម៉ាណា500,000 450,000 600,000 700,000អូ my god ហេតុអីនៅផ្ទះថ្លៃមែនចាវាថ្លៃពេកដែលយើងអាចមានសមត្ថភាពទិញបានទេតែយើងអត់មែនថាអូយើងទេតែគេឲ្យថ្លៃអញ្ចឹងយើងនៅតែយកបោះបង់ការរកផ្ទះទិញផ្ទះយើងគឺអត់ទេខ្ញុំនៅតែបន្តបែបមានអារម្មណ៍រំភើបដែលយើងបាត់នឹងបានផ្ទះមួយយើងរកមើលផ្ទះតែផ្ទះថ្លៃអើយសែនថ្លៃយើងអាចមានសមត្ថភាពនឹងទិញវាបានហើយដឹងរឿងអីកើតឡើងហ៎រឿងដែលនឹកស្មានអត់ដល់បន្ទាប់ពីខ្ញុំរកទិញផ្ទះប្រហែលជាខ្ញុំគិតថាប្រហែលជា 2-3 ខែខ្ញុំចង់បានផ្ទះមួយដើម្បីបើកហាងព្រោះខ្ញុំអត់ចង់ជួលផ្ទះគេព្រោះខ្ញុំដឹងអារម្មណ៍ជួលផ្ទះគេវាពិបាកជួលផ្ទះគេយើងអត់បានរហូតអីអញ្ចឹងណាយើងវាពិបាកអញ្ចឹងខ្ញុំអត់ចង់ជួលទេខ្ញុំតែគិតក្នុងចិត្តខ្ញុំរងថ្ងៃថាខ្ញុំចង់មានផ្ទះមួយបើកហាងផ្ទះតូចល្មមអីចឹងណាយើងអត់លោភលន់ទេព្រោះពេលហ្នឹងយើងអត់មានលុយចាអញ្ចឹង
ស្រាប់តែថ្ងៃមួយរឿងដាក់នឹកស្មានកើតឡើងពេលហ្នឹងខ្ញុំការហើយបានប្រហែលជាមួយថ្ងៃពីរថ្ងៃព្រោះពេលខ្ញុំចង់បានផ្ទះខ្ញុំជីកដើមមើលផ្ទះមួយម៉ាក់ខ្ញុំហ្នឹងខ្ញុំអត់តន់កាយខ្ញុំដូចជាអត់តន់ភ្ជាប់ពាក្យដែរព្រោះខ្ញុំភ្ជាប់ពាក្យខែ11ខ្ញុំការខែ2ម្លងពេលហ្នឹងណាដល់ពេលហើយខ្ញុំការបានដូចជាពេលហ្នឹងខ្ញុំរៀបឡើងយន្តហោះទៅសិង្ហបុរីព្រោះខ្ញុំការហើយបានមួយថ្ងៃខ្ញុំរៀបទៅដើរលេងសិង្ហបុរីចាអ្នកនរគ្នាដឹងរឿងអីកើតឡើងក្នុងជីវិតទេមិនមែនប្តីខ្ញុំកដោទេឲ្យខ្ញុំទេវាមានរឿងមួយទៀតចាអារឿងកដោអីផ្សេងផ្សេងអត់ទាន់កាត់ចាចង់និយាយថាខ្ញុំមានរឿងមួយចង់ប្រាប់តែរឿងនឹងជាការប៉ិតណាខ្ញុំរៀបឡើងយន្តហោះទៅសិង្ហបុរីមានយាយចាស់និងតាចាស់ម្នាក់ញោមអត់ដឹងថាគាត់មើលឡើងខ្ញុំអត់ទេអ៊ំស្រីអ៊ំផងម្នាក់គាត់ចាស់ហើយហៅគាត់យាយហ្មងទៅយាយចាស់និងតាចាស់ម្នាក់គាត់ជាម្ចាស់ផ្ទះលេខ100ហើយគាត់មកកាត់ព្រឹកហ្មងដែលខ្ញុំរៀបឡើងយន្តហោះទៅសិង្ហបុរីហ្នឹងទៅហនុមានណាចាអញ្ចឹងគាត់មកដល់ផ្ទះម៉ាក់ខ្ញុំហ្មងផ្ទះប៉ាអាវហ្នឹងគាត់មកសុំលក់ផ្ទះគាត់មកឲ្យខ្ញុំក្នុងតម្លៃមួយដែលអ្នកនរគ្នាស្ដាប់ក៏អ្នកនរគ្នាស្រក់ទឹកមាត់តក់តក់ដែរតម្លៃ 50% ពីតម្លៃដែលខ្ញុំប្រាប់មុនហ្នឹង 50% ហើយឡើងចឹងហ្មងពួកអីដឹងហ៎ពេលដែលខ្ញុំជីសួរផ្ទះគេហើយវាថ្លៃខ្លាំងពេកថ្លៃរហូតដល់យើងអត់មានសមត្ថភាពនឹងទិញឯងអញ្ចឹងខ្ញុំចង់ឲ្យផ្ទះដែលខ្ញុំទិញហ្នឹងនៅក្នុងកម្រិតមួយដែលទាបជាង 50% ថ្ងៃដែលខ្ញុំរៀបឡើងយន្តហោះទៅដើរលេងអ៊ំស្រីនិងអ៊ំប្រុសពីរនាក់ហ្នឹងគាត់មកដល់មុខមកដល់ផ្ទះម៉ាក់ខ្ញុំហើយគាត់អង្គុយចាំខ្ញុំទៀតដែរសាខ្ញុំត្រូវចុះពីនងកតុបខ្ញុំមកខ្ញុំអត់មានខ្ញុំមិនដឹងថាគាត់មកហើយព្រោះខ្ញុំរៀបចំអីវ៉ាន់សម្រាប់ទៅដើរលេងឯងស្រាប់ខ្ញុំចុះមកខ្ញុំឃើញពួកគាត់នៅអង្គុយហ្នឹងពួកគាត់ទាំងពីរនាក់មកសុំលក់ផ្ទះរបស់គាត់ឲ្យខ្ញុំក្នុងតម្លៃ 50% ពីក្រុមទីផ្សារ50% ក្រុមទីផ្សារអញ្ចឹងឃើញអត់គ្រាន់តែយើងគិតនឹងអារម្មណ៍យើងបញ្ចេញចេញមកណាគ្រប់យ៉ាងវានឹងមកកាន់ជីវិតយើងបែបរលូនយើងអត់ចាំបាច់ខ្វាយខ្វល់ច្រើនថាធ្វើម៉េចបានវាធ្វើម៉េចបានវាមិនបាច់អ្វីដែលយើងត្រូវធ្វើគ្រាន់តែយើងបញ្ចេញនូវអារម្មណ៍ថាយើងចង់បានបញ្ចេញនូវអារម្មណ៍ថាយើងជាកម្មម្ចាស់កម្មសិទ្ធិផ្ទះនឹងហើយឯងបញ្ចេញអារម្មណ៍មួយថាយើងនឹងមានផ្ទះមួយបើករកស៊ីយើងត្រូវតែមានដោយហេតុផលអីអត់ដឹងដោយវិធីណាអត់ដឹងសំខាន់យើងបន្តសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃហួងនឹងនឹកស្មានដល់សោះខ្ញុំនៅតែដេកមានអារម្មណ៍ថាខ្ញុំរំភើបនឹងខ្លួនឯងខ្លាំងណាស់បើនៅក្នុងថ្ងៃហ្នឹងគាត់អត់មកសុំលក់ផ្ទះគាត់ឲ្យខ្ញុំក៏អត់មានផ្ទះបើខាងដូចគ្នាព្រោះផ្ទះម្ដងបាក់ទូវាថ្លៃថ្លៃខ្លាំងពេកលោកដល់ខ្ញុំអត់មានសមត្ថភាពទេវាថ្លៃខ្លាំងពេកព្រោះតម្រការហើយអត់តាន់មានរស់ស៊ីអីធំដុំអីឯងអញ្ចឹងយើងអត់មានថាវាចង់កលាស់លៀនណាវាអត់យើងមានលុយទិញឯងចង់មហាស្ថិអីក៏អត់មានលុយដែរផ្ទះ shop house បាក់សម្រាប់នឹងបាក់ហាងកលាស់លៀនគឺអត់អាចស្រាប់តោះអូយខ្ញុំឡើងព្រឺសបល់តាន់បាត់ទេនេះហើយគាត់មកសុំលក់ផ្ទះឲ្យខ្ញុំណាហើយគាត់និយាយថាសុំឲ្យយើងទិញហ្មងផ្ទះហ្នឹងគឺត្រូវតែលក់ឲ្យយើងហ្មងណាពេលហ្នឹងខ្ញុំស្ទាក់ស្ទើរដែរព្រោះតាំងការហើយលុយក៏វាអត់ស្ូវមានអីដែរតែគាត់ត្រូវតែលក់ផ្ទះហ្នឹងឲ្យយើងហ្មងគាត់សុំលក់ឲ្យយើងហ្មងណាហើយយើងក៏ធ្វើការគិតប្រហែលជាប៉ុន្មានថ្ងៃយើងក៏ទិញផ្ទះហ្នឹងហ្មងទៅព្រោះអីយើងសើបតម្លៃទៅវាទៀបខ្លាំងពេកទៀបដល់ថ្នាក់យើងត្រូវតែទិញអត់បានអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងឃើញអត់អ្វីដែលអ្នកនរគ្នាត្រូវធ្វើគឺគ្រាន់តែបញ្ចេញអារម្មណ៍
ការនិយាយអារម្មណ៍ការគិតចាតែប៉ុណ្្នឹងឯងអារម្មណ៍បែបយើងជាម្ចាស់កម្មសិទ្ធិវាហើយអារម្មណ៍បែបយើងស្រឡាញ់វាខ្លាំងហើយអ្នកទាំងគ្នាដឹងឯងតែតែដែលខ្ញុំនៅនេះតែដែលខ្ញុំនៅហ្នឹងណាចាតែដែលខ្ញុំនៅហ្នឹងខ្ញុំទៅមើលតែគំរូគេតាំងពីដូចជាពេលហ្នឹងខ្ញុំអត់ទាន់កែហើយយើងនាំគ្នាជិះឡានយើងទៅមើលតែគំរូគេដាក់លក់ដល់ពេលខ្ញុំទៅមើលហ្នឹងតែហ្នឹងតម្លៃវាអត់ទាន់ខ្ពស់ដល់ពេលតម្លៃដែលខ្ញុំទិញឯងចាខ្ញុំក៏ទៅមើលតែហ្នឹងហើយយើងអត់មានលុយទិញឯងតែយើងក៏មកត្រឡប់មកវិញហើយយើងមានអារម្មណ៍មួយថាយើងចង់បានផ្ទះហ្នឹងមែនតើយើងស្រឡាញ់វាខ្លាំងអីចឹងណាចាបន្ទាប់មកទៀត2ឆ្នាំក្រោយមកទៅយើងទិញផ្ទះហ្នឹងទិញផ្ទះដែលខ្ញុំកំពុងផ្ទះនៅផ្ទះនៅហ្នឹងចាអញ្ចឹងពេលខ្លះអ្វីដែលយើងចង់បានវាអាចមកក្នុងជីវិតយើងលឿនពេកទេវាត្រូវការពេលដែរតែសំខាន់យើងប្រកាន់គោលការណ៍មួយថាយើងពិតជាស្រឡាញ់វាមែនយើងពិតជាចង់បានវាមែនហើយយើងក៏នឹងធ្វើសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃហើយយើងអត់ចាំបាច់ខ្វល់ថាលុយដែលយើងបានមកពីណាឯងពូបអីពេលខ្លះរឿងខ្លះវាកើតឡើងក្នុងជីវិតយើងបែបអ្នកនរគ្នានឹកស្មានដល់ខ្ញុំក៏នឹកស្មានដល់នៅជីវិតខ្ញុំដូចគ្នាដែលយើងដែលខ្ញុំគ្រាន់តែជាកូនអ្នកអត់សភើតាមលំបងសាលាដែរមួយថ្ងៃនិយាយទៅខ្ញុំដើរតែលៃលំបងសាលាហ្នឹងខ្ញុំអត់ទាំងហ៊ានដើរនៅកន្លែងផ្ទះគេបើកហាងផងអីលំបងសាលាមកចំហៀងផ្ទះមកចំហៀងអញ្ចឹងខ្ញុំអត់សភើនៅលំបងសាលាហ្នឹងហើយអ្នកបើកហាងខ្ញុំអត់ហ៊ានដើរកាត់មុខផ្ទះគេខ្ញុំដើរភាគច្រើនដើរនៅលំបងសាលាហ្នឹងខ្ញុំទិញទឹកក្រេនធីញ៉ាំខ្ញុំទិញទឹកសាំងវិចគៀបទិញទឹកអំពៅនិយាយទៅញ៉ាំមីឆាខ្ញុំអីតាមលំបងសាលាហ្នឹងហើយទីមុនមីឆាអស់អតេះអីនោះអូយឆ្ងាញ់ខ្លាំងណាស់ខ្ញុំប្រាប់ព្រោះជីវិតយើងពីមុនវានឹកស្មារតីថាឥឡូវយើងផ្លាស់ប្ដូររហូតដល់ថ្នាក់ហ្នឹងតែអ្វីគ្រប់យ៉ាងគឺគ្រាន់តែផ្លាស់ប្ដូរការគិតតែប៉ុណ្្នឹងឯងពេលដែលយើងដឹងពី law of attraction ហើយខ្ញុំត្រឡប់ទៅមើលអ្វីដែលខ្ញុំបានធ្វើវិញទាំងអស់សិតតែប្រើអារម្មណ៍នឹងការគិតទាំងអស់អញ្ចឹងបើមានគេប្រាប់អ្នកនរគ្នាថាគ្រាន់តែអ្នកនរគ្នាផ្លាស់ប្ដូរអារម្មណ៍និងផ្លាស់ប្ដូរការគិតជីវិតរបស់អ្នកនរក៏នឹងផ្លាស់ប្ដូរដូចគ្នាហើយគេអនុវត្តហើយជោគជ័យចោះរឿងអីហេតុអីយើងមិនហ៊ានអនុវត្តតាមអ្វីដែលគេប្រាប់យើងមែនអត់ចា៎បើមានគេប្រាប់យើងថាអញ្ចឹងឥឡូវគ្រាន់តែផ្លាស់ប្ដូរការគិតជីវិតអ្នកនឹងផ្លាស់ប្ដូរហើយហើយផ្លាស់ប្ដូរអត់ចាំបាច់អស់លុយទេដូចឥឡូវហ្នឹងអញ្ចឹងខ្ញុំឡាយអ្នកនរគ្នាមើលនេះម៉ោង11ហើយម៉ោង11យប់ខ្ញុំគួរតែនៅគេងចុចទូរស័ព្ទឬគេងអានសៀវភៅព្រោះខ្ញុំចូលចិត្តអានសៀវភៅឬក៏ខ្ញុំកេងមើលរឿងតែអត់ទេខ្ញុំមកឡាយដោយសារនេះវាឡាយបែបក្តីស្រឡាញ់ណាឡាយចង់ឡាយឡាយបញ្ចេញឡាយដែលចិត្តស្មោះណាចាគ្រាន់តែចង់ឲ្យអ្នកនរគ្នាផ្លាស់ប្ដូរការគិតពីព្រោះអីគ្រាន់តែផ្លាស់ប្ដូរការគិតជីវិតយើងវាផ្លាស់ប្ដូរសាហាវខ្លាំងពេកអញ្ចឹងខ្ញុំចង់ចែករំលែកអ្វីដែលខ្ញុំឆ្លងកាត់នេះឲ្យអ្នកនរគ្នាបានដឹងចាអញ្ចឹងសាក់លបងផ្លាស់ប្ដូរឥឡូវនេះហើយមួយទៀតគ្រប់ពេលខ្លះយើងអត់អាចមានអារម្មណ៍ល្អរហូតបានទេអ្នកនរគ្នាចង់ដឹងគីដែលពេលដែលខ្ញុំមានអារម្មណ៍អត់ល្អខ្ញុំធ្វើមិនមានអារម្មណ៍ល្អអត់សូមអានខមមិនមួយចាំខ្ញុំប្រាប់អឺមើលឃើញខមមិនស្ដាប់ហើយឡើងព្រឺសវល់ចាគូឲ្យស្រឡាញ់ណាបងចាព្រឺសវល់មែនតាអត់នឹកស្មានថាអំពីអ្នកនឹងមិនដឹងថាឥឡូវគាត់នៅណាខ្ញុំអត់ដឹងសំខាន់ខ្ញុំអត់ដឹងសោះហ្មងហើយអ្នកទាំងគ្នារឿងដែលដាក់អត់គួរនឹកស្មានដឹងអត់អំពីអ្នកដែលគាត់លក់ផ្ទះឲ្យខ្ញុំហ្នឹងគាត់មិនមែនជាឈ្មោះម្ចាស់ផ្ទះហ្នឹងអ៊ុយឡងព្រឺសវល់ទៀតហើយអ៊ុយឡាយក្នុងបន្ទប់ម្នាក់ឯងទៀតនេះមើលដៃព្រឺសវល់ហើយអូ3បាត់ឡងព្រឺសវល់ចាំតែខ្ញុំភ្លេចប្រាប់រឿងមួយទៀតអ្នកទាំងគ្នាអ៊ុយព្រឺសវល់ដល់ជើងទៀតចង់និយាយថាចេះអ៊ំតែគាត់លក់ផ្ទះឲ្យខ្ញុំណានិយាយចាស់តាចាស់ពីអ្នកហ្នឹងណាពេលតែថ្ងៃកាត់ឈ្មោះផ្ទះណាគាត់ពីអ្នកហ្នឹងមិនឈ្មោះម្ចាស់ផ្ទះហ្នឹងទេឈ្មោះម្ចាស់ផ្ទះហ្នឹងអ៊ំផ្សេងទៀតនិយាយទៅ
ខ្ញុំអត់ដឹងថាវាមិនខ្មិចទេតែសំខាន់អ៊ំពីរនាក់ស្រីនិងប្រុសហ្នឹងគាត់មិនឈ្មោះម្ចាស់ផ្ទះពីរហ្នឹងហើយគាត់លក់ផ្ទះហ្នឹងឲ្យខ្ញុំតែគាត់ថាអញ្ចឹងតែឥឡូវផ្ទះហ្នឹងវាឈ្មោះខ្ញុំហើយណាគ្រាន់ថាម្ចាស់ផ្ទះហ្នឹងហ្មងណក់ទៅនៅណានៅឆ្ងាយខ្ញុំអត់បានជួបមកម្ចាស់ផ្ទះហ្នឹងទេហើយអ៊ំពីរនាក់ដែលគាត់មកលក់ផ្ទះហ្នឹងឲ្យខ្ញុំហ្នឹងគាត់ជាម្ចាស់ផ្ទះហ្នឹងតែតែតាមផ្លូវច្បាប់គាត់អត់មានឈ្មោះនៅលើផ្ទះហ្នឹងចាំថានិយាយទៅរបៀបថាយើងទិញបានអ្នកដែលលក់ផ្ទះឲ្យយើងហ្នឹងមិនមែនម្ចាស់ផ្ទះហ្នឹងទេហើយលក់ឲ្យយើងយកអត់ស្គាល់មកម្ចាស់ផ្ទះហ្នឹងទេរបៀបចឹងណាហ្នឹងហើយនិយាយចឹងស្រួលយល់ជាងយកអ្វីដែលខ្ញុំស្គាល់មុខគឺស្គាល់មុខតាអ៊ំស្រីអ៊ំប្រុសពីរនាក់ហ្នឹងទេតែគាត់មិនមែនអត់មានឈ្មោះនៅលើម្ចាស់ផ្ទះលេខ100ហ្នឹងទេឈ្មោះម្ចាស់ផ្ទះហ្នឹងគឺអ្នកផ្សេងដែលខ្ញុំអត់ស្គាល់ឈ្មោះទេហើយពេលដែលខ្ញុំទិញផ្ទះពួកគាត់ហ្នឹងពួកគាត់ត្រូវទៅឲ្យអ្នកដែលអត់អ្នកដែលឈ្មោះម្ចាស់ផ្ទះហ្នឹងលក់ផ្ទះហ្នឹងមកឲ្យខ្ញុំអញ្ចឹងណាតែមិនឈ្មោះអ៊ំស្រីអ៊ំប្រុសពីរនាក់ហ្នឹងទេតែកំភៃអីឥឡូវឈ្មោះម្ចាស់ផ្ទះហ្នឹងគឺឈ្មោះខ្ញុំហើយគ្រាន់ថាវាមើលទៅរឿងខ្លះវាដូចអញ្ញាអញ្ញៃសំញាំមែនតែនហ្មងណាហើយឡើងព្រឺសបលហើយឆ្ងល់ថាអ៊ំស្រីអ៊ំប្រុសហ្នឹងណាគេតែគាត់អត់អីទេតែគាត់ធម្មតាណាគ្រាន់ខ្ញុំវាឆ្ងល់ខ្ញុំអង្គុយវាឆ្ងល់ថាគាត់មិនឈ្មោះម្ចាស់ផ្ទះហ្នឹងទេតែគាត់មកសុំលក់ផ្ទះហ្នឹងឲ្យខ្ញុំហើយពេលដែលខ្ញុំទិញហ្នឹងម្ចាស់ផ្ទះឈ្មោះគេហ្នឹងក៏គេសញ្ញាលក់ឲ្យដែរតែវារឿងវែងឆ្ងាយបន្តិចខ្ញុំអត់ដឹងថាហេតុអីចឹងបានថាពេលខ្លះរឿងខ្លះកើតឡើងក្នុងជីវិតយើងនឹកស្មានដល់ទេតែវាពិតជាកើតឡើងនៅលើជីវិតពិតរបស់យើងមែនណាតែអូនណាររំភើបណាស់អូផ្ទះដែលអ៊ំស្រីអ៊ំប្រុសនឹងលក់ឲ្យខ្ញុំមែនផ្ទះនឹងនៅសាលាវិទ្យាល័យបាក់ទូកផ្ទះខ្ញុំបើកហាងម្ដាមគេផ្ទះលេខ100ផ្លូវលេខ164ចាហើយអូខេអញ្ចឹងរាល់ពេលដែលយើងមានអារម្មណ៍អត់ល្អរាល់ពេលដែលខ្ញុំមានអារម្មណ៍អត់ល្អអ្នកទាំងគ្នាដឹងខ្ញុំធ្វើមិនអីអត់បើមនុស្សយើងអត់ដែរមានអារម្មណ៍ល្អរហូតទេរាល់ពេលដែលខ្ញុំមានអារម្មណ៍អត់ល្អខ្ញុំក៏យកដៃខ្ញុំហ្នឹងខ្ញុំនិយាយមែនតើណាមិញខ្ញុំក៏ធ្វើវាហើយដែរពេលខ្លះមិនមែនតែយើងតែមានអារម្មណ៍អត់ល្អយើងមានអារម្មណ៍ថាយើងធម្មតាព្រោះខ្ញុំអត់ចង់អារម្មណ៍ខ្ញុំធម្មតាឯងអឺខ្ញុំប្រាប់ចឹង law of attraction ឲ្យយើងដឹងច្បាស់ហ្មងអារម្មណ៍មានតែពីរអារម្មណ៍ល្អឬមិនល្អបើយើងអារម្មណ៍មិនល្អឲ្យយើងដឹងថាយើងកំពុងតែស្ថិតក្នុងអារម្មណ៍អត់ល្អយើងត្រូវដូរវាទៅអារម្មណ៍ល្អហើយបើយើងពិតជាអារម្មណ៍ល្អយើងត្រូវតែដឹងខ្លួនឯងថាយើងអារម្មណ៍ល្អអត់អាចអារម្មណ៍ធម្មតាកាលពីប៉ុន្មានម៉ោងខ្ញុំប៉ុន្មានម៉ោងមុនហ្នឹងម៉ោង7ខ្ញុំមានអារម្មណ៍ថាខ្លួនឯងអារម្មណ៍ធម្មតាដូចធម្មតារហងៃបែបធម្មតាខ្ញុំក៏លុបអារម្មណ៍ធម្មតានឹងចេញព្រោះខ្ញុំអត់ចង់ធម្មតាឯងមិនបានន័យថាឈួតទេថាខ្ញុំអត់ចង់មានអារម្មណ៍ធម្មតាដោយសារខ្ញុំដឹងថា law of attraction បើកាលណាយើងមានអារម្មណ៍ធម្មតាយើងស្រូបទាញបានតែអ្វីធម្មតាចូលក្នុងជីវិតខ្ញុំអត់ចង់ស្រូបទាញអ្វីធម្មតាខ្ញុំចង់ស្រូបទាញអ្វីដែលលើសធម្មតាចូលក្នុងជីវិតខ្ញុំអ្វីដែលពោពេញដោយក្តីសុខភាពស្ដុកស្ដំចូលក្នុងជីវិតរបស់ខ្ញុំអនុវត្តគ្រប់ key ដែលខ្ញុំអានសភៅហើយខ្ញុំអត់បំពេញនៅ key ណាមួយទាំងអស់ណាគេចង់ថាចែកពេលខ្លះដែរខ្ញុំថាចែកកុំឲ្យខ្ញុំនឹងសុបពេកតែដូចជាអត់មានអីត្រូវសុបផងគ្រាន់តែយើងអនុវត្តតាមសភៅគ្រាន់តែយើងធ្វើអារម្មណ៍ល្អល្អដូចជាអត់មានអីខុសទេតែសំខាន់វាពិតជាបានអ្វីដែលយើងចង់បានមែនម្ចាស់ផ្ទះពឹងឲ្យអ៊ំស្រីអ៊ំប្រុសជួយលក់ឲ្យមែនទេគាត់ម្ចាស់ផ្ទះហ្នឹងតែពេលគាត់ទិញញោមដឹងណាកាលពីជំនាន់សង្គមពេលគាត់ទិញផ្ទះហ្នឹងគាត់គ្រាន់តែសញ្ញាកិច្ចសន្យាធម្មតាសញ្ញាកិច្ចសន្យាធម្មតាតែម្ចាស់ផ្ទះពិតប្រាកដ
គេយកផ្ទះហ្នឹងធ្វើប្លង់រឹងតែពេលដែលលក់ចំនួនចិត្តជាងហ្នឹងអានេះតាមគាត់ប្រាប់ខ្ញុំហ្នឹងខ្ញុំអត់ដឹងព្រឿងច្បាស់មិនទេតែសំខាន់ខ្ញុំដឹងឲ្យខ្ញុំកាត់ឈ្មោះហើយឯងអឺវាញ៉ៃញ៉ៃមិនក៏ដោយក៏ខ្ញុំដឹងថាឥឡូវនេះខ្ញុំកាត់ឈ្មោះហើយឯងគាត់ប្រាប់ខ្ញុំថាគាត់ក៏អត់ដឹងថាគាត់នៅមកយោហើយគាត់មិនមែនម្ចាស់ផ្ទះហ្នឹងដែរអញ្ចឹងណាអឺគាត់ថាពេលតែគាត់ទិញហ្នឹងគេសរសេរតែក្រដាស់បិចធម្មតាឯងគាត់មានតែក្រដាស់ទិញលក់ឯងតែម្ចាស់ផ្ទះពិតប្រកបហ្នឹងគឺយកផ្ទះហ្នឹងយកទៅរត់ប្លង់រឹងហើយហើយដល់ពេលយើងទៅឆែកនៅសូយ៉ាដីទៅយកឃើញផ្ទះហ្នឹងឈ្មោះផ្សេងអញ្ចឹងអឺស្រាប់តែគាត់តាក់តងទៅអ៊ំមួយហ្នឹងក៏សាររើមកវិញទៅឃើញសភៅឡើងកាចាស់ឡងនិយាយទៅប្លង់ផ្ទះហ្នឹងសភៅឡើងកាចាស់ហ្មងណាចាឃើញឈ្មោះនឹងមែនហើយឥឡូវហ្នឹងក៏សេឈ្មោះខ្ញុំចូលក្នុងហ្នឹងហើយអូរឿងហ្នឹងអញរៀងវែងឆ្ងាយតិចតែសំខាន់ដឹងត្រឹមថាផ្ទះដែលខ្ញុំសម័យប្រាថ្នាចង់បានវាខ្លះទៅជាផ្ទះរបស់ខ្ញុំហើយចាអញ្ចឹងអឺចាក៏គាត់អត់បានជួយលក់ឯងអាហ្នឹងផ្ទះរបស់គាត់គាត់ចង់លក់ហ្មងចាអូចាអូខេឥឡូវសុំនិយាយរឿងអឺធ្វើអារម្មណ៍យើងល្អមកវិញសិនអ្នកនរគ្នាជារៀងរាល់ថ្ងៃត្រូវសួរខ្លួនឯងណាអានេះ key ក្នុងថ្ងៃហ្នឹងអូខេឥឡូវតិចទៀតខ្ញុំអាន comment ថាខ្ញុំប្រាប់ key ក្នុងថ្ងៃហ្នឹងសិន key ក្នុងថ្ងៃហ្នឹងគឺតាក់ទងទៅពីអារម្មណ៍ឯងអារម្មណ៍មាន2ប្រភេទអារម្មណ៍ល្អនិងអត់ល្អมันមានអារម្មណ៍ធម្មតាបើអ្នកនរគ្នាវិនាទីនេះសួរខ្លួនឯងឥឡូវជួយសួរខ្លួនឯងតិចថាឥឡូវហ្នឹងកំពុងមានអារម្មណ៍អីគេហើយជួយ comment ប្រាប់ខ្ញុំផងព្រោះការគិតនេះគឺជាការពិតហើយប្រាប់ខ្ញុំមកកុំខ្លាចនឹងអត់ប្រាប់អារម្មណ៍មាន2អារម្មណ៍ល្អនិងអារម្មណ៍អត់ល្អអត់មានអារម្មណ៍ធម្មតាឯងបើកាលណាអ្នកកំពុងមានអារម្មណ៍ធម្មតាសូមផ្លាស់ប្ដូរវាចេញឲ្យដឹងថាឲ្យដឹងថាតើអារម្មណ៍នឹងល្អឬមិនល្អឲ្យដឹងថាតើអារម្មណ៍នឹងល្អឬមិនល្អសូមសួរទីសភៅនឹងឈ្មោះគេហ៎សភៅវាបងសភៅមាន The Magic The Secret The Power មានសភៅទ្រឹស្ដីមានសភៅខ្ញុំអានសភៅច្រើនណាស់ខ្ញុំអានសភៅច្រើនណាស់បងបាយមើលតាមុខខ្ញុំអត់ដឹងហើយខ្ញុំមួយថ្ងៃខ្ញុំត្រូវអានសភៅពេលជិះតាមផ្លូវខ្ញុំអត់ដឹងធ្វើអីខ្ញុំអង្គុយអានសភៅហ្មងទៅខ្ញុំអត់ចង់ចុចទូរស័ព្ទពេលជិះតាមផ្លូវគាត់អឺគាត់គេអត់កាត់ឈ្មោះឲ្យអូគេអត់កាត់ឈ្មោះគាត់ចឹងខ្ញុំអត់ដឹងដែរថាហេតុអីពេលខាវាជិះព្រំលិខិតដែលគាត់នឹងត្រូវនៅផ្ទះហ្នឹងតែគាត់មិនមែនជាម្ចាស់ផ្ទះហ្នឹងរបៀបចឹងណាបើយើងមើលទៅក្នុងព្រំលិខិតចាគាត់ជាអ្នកដែលត្រឹមតែស្នាក់នៅផ្ទះហ្នឹងតែមិនមែនជាម្ចាស់ផ្ទះរបៀបចឹងណាចាអូខេអូខេបញ្ចេញអារម្មណ៍មកហើយចាអារម្មណ៍មាន2ប្រភេទមានអារម្មណ៍ល្អនិងអារម្មណ៍អត់ល្អมันមានអារម្មណ៍ធម្មតាបើអ្នកកំពុងតែសួរខ្លួនឯងហើយខ្លួនឯងបានប្រាប់ថាខ្ញុំធម្មតាដូចអត់មានអីហងដូចអត់មានអីហងបើអ្នកកំពុងតែនិយាយថាអ្នកអត់មានអីហងចាអ្នកក៏នឹងស្រូបទាញតែរឿងអត់មានអីហងចូលក្នុងជីវិតអញ្ចឹង law of attraction អ្នកត្រូវដាច់ខាតមានអារម្មណ៍តែ2គត់ល្អឬមិនល្អបើអ្នកកំពុងតែស្ថិតក្នុងអារម្មណ៍មិនល្អអ្នកត្រូវតែផ្លាស់ប្ដូរវាទៅជាអារម្មណ៍ល្អគោលប្រតិបត្តិយើងគឺអារម្មណ៍បែបល្អល្អបើអ្នកកំពុងស្ថិតនៅក្នុងអារម្មណ៍ល្អបន្តអារម្មណ៍បែបនេះឲ្យនៅឲ្យយូរក្នុងខ្លួនរបស់យើងអូខេអញ្ចឹងពេលល្ងាចមិញហ្នឹងណាខ្ញុំគ្រប់ពេលខ្ញុំប្រាប់ខ្ញុំតែងតែដាស់សតិខ្លួនឯងអ្នកនរគ្នាដឹងហ៎មែនគ្រាន់តែយើងអានសភៅហើយអូខេខ្ញុំដឹងពីច្បាប់ស្រូបទាញហើយជីវិតខ្ញុំនឹងល្អរហូតគឺអត់ទេខ្ញុំជាមនុស្សពេលខ្លះក៏យើងមានអារម្មណ៍អត់ដឹងថាយើងកំពុងធ្វើអីមែនអត់ដឹងកំពុងធ្វើអីមានអារម្មណ៍ថាយើងអត់អារម្មណ៍ល្អខ្លាំងណាព្រោះ law of attraction ចង់ឲ្យយើងមានអារម្មណ៍ល្អគ្រប់ពេលចង់ល្ងាចមិញហ្នឹងបន្ទាប់ពីខ្ញុំបិទ report ហើយខ្ញុំមានអារម្មណ៍ថាខ្ញុំធម្មតាខ្ញុំអត់ដឹងថាខ្លួនឯងខ្ញុំគេច្រឡំអត់ដឹងថាខ្លួនឯងធ្វើអីហ្នឹងនឹងចូលលក្ខណៈឆ្កួតហើយចង់ថាចេះខ្ញុំមានអារម្មណ៍ធម្មតាបែបសាមញ្ញធម្មតាហ្មងណាដូចអំបាក់ចិត្តក៏អត់អំបាក់ចិត្តសុបាយចិត្តក៏មិនសុបាយចិត្តដូចបែបធម្មតាស្រាប់តែខ្ញុំភ្ញាក់ពើតជារឿងរាល់ថ្ងៃគឺខ្ញុំអត់ឲ្យខ្ញុំមានអារម្មណ៍ធម្មតាខ្ញុំអនុវត្តរាល់ថ្ងៃ
អញ្ចឹងបានជីវិតខ្ញុំផ្លាស់ប្ដូរអ្នកនរគ្នាត្រូវដឹងមិនមែនអ្នកនរគ្នាមើលឡាយខ្ញុំមួយថ្ងៃហើយអូអូខេម៉ោងហ្នឹងអ្នកនរគ្នាអារម្មណ៍ល្អស្អីឡើងភ្ញាក់ឡើងភ្លេចបាត់ចាអាហ្នឹងហើយជាខីដែលអ្នកនរគ្នាធ្វើមិនក៏អនុវត្តស្បាប់នៃការស្រូបទាញស្រូបរឿងល្អចូលក្នុងជីវិតអត់បានដែរពួកអីក៏ដោយត្រូវការការប្រតិភិមិនតែថ្ងៃហ្នឹងហើយហើយទេចាមិនតែថ្ងៃហ្នឹងហើយហើយទេគ្រប់យ៉ាងត្រូវការការប្រតិភិចាអញ្ចឹងអលងាចមិញហ្នឹងខ្ញុំមានអារម្មណ៍ថាខ្លួនឯងធម្មតាខ្ញុំក៏ដើរទៅយកដៃខ្ញុំណាអឺស្ទាបអ្នកនរគ្នាអាចអនុវត្តអានឹងបានបើថាដូចខ្ញុំស្ទាបអញ្ចាំងពេលហ្នឹងខ្ញុំនៅហាងខ្ញុំស្ទាបអញ្ចាំងផ្ទះខ្ញុំសឡឹងមើលហាងនៅហាងរបស់ខ្ញុំសឡឹងមើលពីក្នុងចេញមកក្រៅដើរទៅក្នុងកន្ទប់ទឹកខ្ញុំស្ទាបយកដៃខ្ញុំស្ទាបកញ្ចក់ហើយខ្ញុំមើលមុខខ្លួនឯងនៅក្នុងកញ្ចក់ខ្ញុំស្ទាបអញ្ចាំងខ្ញុំដើរទៅកាន់ស្ទាបគ្រប់វត្ថុនៅក្នុងហាងរបស់ខ្ញុំហើយខ្ញុំនិយាយថាចែអូតាមពិតខ្ញុំជាម្ចាស់ផ្ទះហ្នឹងតាខ្ញុំជាកម្មសិទ្ធិម្ចាស់ផ្ទះហ្នឹងអ្វីដែលនៅក្នុងបរិវេណហ្នឹងដែលខ្ញុំបានឃើញវាំងននខែទូរស័ព្ទសុំសំបីតសុំរូបថតតុកុំព្យូទ័រផលិតផលដែលនៅក្នុងហាងហ្នឹងសិតតែខ្ញុំប្រើលុយទៅទិញតាមពិតខ្ញុំមានលុយតាខ្ញុំជាអ្នកមានចាំថាចែកពេលខ្លះយើងភ្លេចយើងអត់ដឹងថាមែនយើងភ្លេចទេយើងមានអារម្មណ៍ថាសាមញ្ញពេកជីវិតយើងសាមញ្ញពេកធម្មតាពេកយើងអត់បានធ្វើឲ្យជីវិតយើងវាមានភាពរីករាយហើយអារម្មណ៍យើងវាខ្ពស់ខុសពីធម្មតាអញ្ចឹងខ្ញុំទៅដឹកអារម្មណ៍ខ្លួនឯងឲ្យមានអារម្មណ៍ល្អខ្លាំងណាហ្នឹងហើយរបៀបអញ្ចឹងណាកាលណាយើងធ្វើអារម្មណ៍យើងល្អខ្លាំងគ្រប់ពេលធម្មតាលោកហ្វ្រេកង់វាចុះឡើងចែកអារម្មណ៍ពេលខ្លះក៏ខ្ពស់អារម្មណ៍ពេលខ្លះក៏ទាបតែយើងកុំបដិសេធអារម្មណ៍យើងទាបរហូតពេលដែលវាធ្លាក់ចុះយើងត្រូវលើកវាឡើងអញ្ចឹងល្ងាចមិញហ្នឹងពេលខ្ញុំបិទ report ហើយខ្ញុំមានអារម្មណ៍ថាអារម្មណ៍ខ្ញុំធម្មតាខ្ញុំលក់ដាច់លុយអីបានច្រើនធម្មតាគ្រាន់ថាខ្ញុំមានអារម្មណ៍ថាអារម្មណ៍ខ្ញុំវាធម្មតាវាអត់អាក្រក់វាអត់អារម្មណ៍អត់ល្អតែវាក៏អត់អារម្មណ៍ល្អវាធម្មតាខ្ញុំក៏ដើរយកដៃខ្ញុំទៅស្ទាបជាងផ្ទះហើយខ្ញុំមើលទៅជាងផ្ទះអ្នកនរគ្នាធ្វើអញ្ចឹងអនុវត្តខ្លួនឯងនៅផ្ទះហើយតែនេះខ្ញុំ live ហ្នឹងដើម្បីអ្នកនរគ្នាដឹងពី key អនុវត្តទេណាបាទអ្នកនរគ្នាទៅធ្វើសកម្មភាពអញ្ចឹងនៅមកគេគេថាយើងមានបញ្ហាโรคចិត្តអីចាតែវាអត់โรคចិត្តទេគ្រាន់តែការមโนខ្លួនឯងដើម្បីខ្លួនឯងមានអារម្មណ៍ល្អយើងអ្នកខ្លះគេហ៊ានតង្លេងកំ pl ែងធ្វើឈួរធ្វើឈៀននៅលើឆាកដើម្បីយើងមានភាពសុខរីករាយចុះយើងគ្រាន់តែធ្វើឲ្យខ្លួនឯងមានអារម្មណ៍សុខរីករាយយើងមិនហ៊ានមែនអត់យើងត្រូវដឹងថាវាជាទួនាទីដែលយើងត្រូវធ្វើអារម្មណ៍ខ្លួនឯងមានភាពរីករាយគ្រាន់តែធ្វើអារម្មណ៍ខ្លួនឯងមានភាពរីករាយអត់មានអមាស់ទៅឲ្យអ្នកណាឃើញទេយើងធ្វើខ្លួនឯងនៅផ្ទះយើងតែនេះខ្ញុំធ្វើក្នុង live ដោយសារខ្ញុំចង់ចែករំលែកខីឲ្យអ្នកនរគ្នាដឹងអូខេអញ្ចឹងខ្ញុំដើរទៅជុំវិញហាងខ្ញុំយកដៃស្ទាបដល់ឡើងហ្នឹងចឹងខ្ញុំដើរមកផ្ទះខ្ញុំយកដៃស្ទាបខែខ្ញុំដឹងថាខែហ្នឹងខ្ញុំប្រើលុយខ្ញុំទិញគ្រប់វត្ថុនៅក្នុងផ្ទះហ្នឹងទាំងអស់មិនសិនតាជាវាំងននទូស័ព្ទសភៅតុកសំអាងគ្រប់យ៉ាងទាំងអស់ខ្ញុំប្រើលុយខ្ញុំទិញចឹងមិនន័យថាអូតាមពិតខ្ញុំមានលុយតាហើយតាមពិតខ្ញុំជាម្ចាស់កម្មសិទ្ធិលើអ្វីជាច្រើននៅក្នុងជីវិតខ្ញុំសំបីតកញ្ចក់សំបីតទ្វារផ្ទះសំបីតឥដ្ឋសំបីតាតុកខេសៀសំបីតាកុំព្យូទ័រគ្រប់យ៉ាងតាមពិតយើងប្រើលុយផ្ទាល់ខ្លួនយើងទិញតាអូតាមពិតយើងមានលុយតាបើយើងបោកនៅវត្ថុជុំវិញខ្លួនយើងលុយយើងចំណាយលើវាច្រើនមែនទែនយើងមានអារម្មណ៍ថាឡើងរំភើបនៅសមិទ្ធផលខ្លួនឯងហ្មងសាក់ធ្វើចឹងសាក់ធ្វើចឹងបើអត់ជឿមួយថ្ងៃចំណាយពេលប្រហែលជាខ្ញុំគិតថា
តែ10នាទីឯងឬក៏30នាទី it's okay ហ្មងហើយអារម្មណ៍យើងឡើងជ្រះថ្លាឡើងហ្មងណាខ្ញុំតែធ្វើអារម្មណ៍ខ្លួនឯងល្អល្អនៅរៀងរាល់ពេលខ្ញុំមានអារម្មណ៍ថាខ្លួនឯងអារម្មណ៍ធម្មតាអញ្ចឹងពេលខ្ញុំយកដៃស្ទាបវាងណនខ្ញុំថាអូវាងណនហ្នឹងពេលហ្នឹងខ្ញុំទិញខ្ញុំកាត់តាវាងណនហ្នឹងខ្ញុំក៏មកគេសាច់កណាត់ឲ្យល្អទៀតហើយពេលហ្នឹងដូចជាកាត់វាងណនហ្នឹងខ្ទង់ចូល5000ដុល្លារគាត់ដាក់បោកលុយប៉ុណ្្នឹងឃើញទឹកលុយបាត់ហើយអូខេខែសកំងគេមកទៀតកំងគេកាត់ខែហ្នឹងមកទៀតនិយាយទៅគ្រប់យ៉ាងរបស់ខ្ញុំប្រើលុយខ្ញុំទិញអូផ្ទះដែលខ្ញុំកំពុងឲ្យឈរនេះអាហ្នឹងផ្ទះរបស់ខ្ញុំតាចង់ថាអាហ្នឹងយើងមនោខ្លួនឯងឲ្យខ្លួនឯងមានអារម្មណ៍ល្អផ្ទះដែលខ្ញុំកំពុងឈរនេះផ្ទះខ្ញុំតាអូតាខ្ញុំធំអូសុកយើងមានវិឡាមួយនៅឡើងធំទីធ្លាចតឡានក៏មានកន្លែងដាំបន្លែសួនច្បារក៏មានអូតាមពិតខ្ញុំមានដីទៀតអូខ្ញុំមានផ្ទះជួលទៀតអូខ្ញុំមានផ្ទះបើកហាងទៀតអឺអាវ៉ាន់នៅក្នុងហាងទាំងអស់សិតតែខ្ញុំប្រើលុយទិញគ្រប់យ៉ាងសិតតែជាកម្មសិទ្ធិរបស់ខ្ញុំទាំងអស់ខ្ញុំមានគ្រួសារដែលល្អខ្ញុំមានប្តីដែលល្អខ្ញុំមានកូន2នាក់ខ្ញុំមានម៉ាក់ប៉ាដែលស្រឡាញ់គ្រាន់តែគិតប៉ុណ្្នឹងសិតតែអារម្មណ៍ល្អទាំងអស់គ្រាន់តែគិតប៉ុណ្្នឹងប្រហែលជា5នាទីឬក៏10នាទី5នាទីអត់យូរទេគ្រាន់តែដឹកអារម្មណ៍ខ្លួនឯងឲ្យល្អប្រហែលជា5នាទីទេអារម្មណ៍ខ្ញុំឡើងល្អមកវិញហើយខ្ញុំឡើងរំភើបហើយខ្ញុំឡើងមានអារម្មណ៍ថារំភើបពីខាងក្នុងអត់នឹកស្មានថាខ្លួនឯងខ្លាចតែជាម្ចាស់កម្មសិទ្ធិអ្វីៗទាំងអស់អញ្ចឹងណាចាតែបើឧទោសថាឥឡូវនេះយើងនៅផ្ទះជួលយើងកំពុងតែអត់មានលុយទេយើងអាចធ្វើបានដូចគ្នាធ្វើឥឡូវខីប្រតិបត្តិយប់ហ្នឹងគឺប៉ុណ្្នឹងឯងគ្រាន់តែធ្វើអារម្មណ៍ល្អនិងអារម្មណ៍ជាម្ចាស់កម្មសិទ្ធិបើជាប់ខីហ្នឹងហើយស្អែកចូលខីបន្តទៀតច្បាប់នៃការស្រុបទីនឹងចូលក្នុងស្រុបចូលជីវិតយើងបានឯងអូខេអញ្ចឹងឥឡូវនៅផ្ទះជួលអត់មានផ្ទះឬក៏នៅផ្ទះម៉ាក់ប៉ាអីក៏ដោយយកដៃទៅស្ទាបតាមជាងស្ទាបរាល់វត្ថុដែលជាយ៉ាងយើងជាម្ចាស់កម្មសិទ្ធិហើយនិយាយថាអូអ្វីដែលអានេះខ្ញុំទិញតាទូរស័ព្ទនេះខ្ញុំទិញតា10000ជាងទិញដបងកាត់តំចេញអូវាងណននេះខ្ញុំឲ្យគេកាត់5000ជាងកាត់តំកាត់ដបងអូខេនេះខ្ញុំទិញ3000ជាងអូម៉ាស៊ីនត្រជាក់នេះខ្ញុំទិញខ្លួនឯងអូតុកសំអាងអូគ្រាន់តែបោកលុយវត្ថុដែលនៅជុំវិញខ្លួនខ្ញុំគឺច្រើនមែនតើហើយយើងសម័យទៀតឥឡូវបានន័យថាយើងកំពុងតែឲ្យយើងមានអារម្មណ៍ល្អថាយើងជាម្ចាស់កម្មសិទ្ធិយើងមានលុយដែរយើងអត់អន់ពេកទេណាបន្ទាប់ពីយើងសម័យចឹងហើយទៀតយើងក៏យកដៃទៅស្ទាបនៅអញ្ចាំងផ្ទះចង់បានផ្ទះវិឡាមែនចង់បានផ្ទះផ្ទាល់ខ្លួនឬក៏ចង់បើកហាងមួយមែនយកដៃស្ទាបអញ្ចាំងហើយក៏និយាយថាឥឡូវនេះខ្ញុំបានហើយខ្ញុំបានផ្ទះមួយហើយនេះផ្ទះដែលខ្ញុំកំពុងនៅនេះផ្ទះវិឡានេះធំមែនតើអូយម៉ាស៊ីនត្រជាក់ឡានត្រជាក់ទោះបីអត់ទាន់មានម៉ាស៊ីនត្រជាក់ក៏ដោយមនោខ្លួនឯងអូយម៉ាស៊ីនត្រជាក់ល្ងាបើកទៅឡើងល្ងាអូយបន្ទប់នេះក៏ស្អាតមែនដេកឡើងស្អាតក៏ទៅណោះផ្ទះវិឡាស្អាតមែនណោះអូយរំភើបមានអារម្មណ៍ថាយើងកំពុងនៅក្នុងបន្ទប់ផ្ទះវិឡាដ៏សែនស្ដុកស្ដំធ្វើបានអត់គ្រាន់តែដុតអារម្មណ៍ខ្លួនឯងបែបហ្នឹងណាបើធ្វើបានខមមិនអូខេបើធ្វើអត់បានអត់ដឹងធ្វើម៉េចទេណាខ្លួនឯងទីពឹងខ្លួនហើយនេះខ្ញុំប្រាប់ខីអស់ហើយណាខីដែលខ្ញុំអនុវត្តនេះខ្ញុំប្រាប់អស់ហើយសួរថាធ្វើបានអត់បើធ្វើបានខមមិនអូខេបើធ្វើអត់បានទេមើលវីដេអូសារថ្មីហើយសារថ្មីទៀតធ្វើម៉េចអារម្មណ៍ធ្វើបានចាហានេះអានេះគ្រាន់តែធ្វើខ្លួនឯងតែមានអស់លុយណាប្រាក់ហើយហើយធ្វើអញ្ចឹងអារម្មណ៍ល្អទៀតទៅស្ទាបគ្រប់យ៉ាងនៅក្នុងកតុបនឹងហើយមានអារម្មណ៍ថាអ្វីដែលខ្ញុំកំពុងឆហ្នឹងខ្ញុំកំពុងឆនៅក្នុងវិមានឬអំបាច់ដល់វិមានពេកក៏បានគេលោថាបោកខ្លួនឯងពេកគេយកយើងទៅប៉ែតរុស្ស៊ីគេលោថាគេដឹងគេយកយើងទៅប៉ែតទៅបណិតខុសក៏បានចេះថាចេះអូខេតែអាហ្នឹងមិនលេងសើចណាខ្ញុំគ្រាន់តែសើចលេងតែវាជាការប៉ិតអាហ្នឹង law of attraction បើអត់ជឿចូល search Google ហើយក៏គេមាន imagination អាហ្នឹងគេហៅវាក imagination ណាចា
វគ្គសមាសម័យចាអញ្ចឹងយើងដើរនៅក្នុងបន្ទប់យើងហើយយើងមើលនៅក្នុងបន្ទប់យើងយើងថាអូឥឡូវនេះយើងកំពុងតែឈរនៅក្នុងបន្ទប់មួយដ៏សែនធំទោះបីបន្ទប់យើង4ម៉ែត្រ4ជ្រុងក៏ដោយបន្ទប់ដ៏សែនធំហើយបើសិនតាជាអួយអ្នកខ្លះអត់មានបើសិនតាជាអេតេះមែនទេដូចខ្ញុំលើកមុនខ្ញុំអត់មានបើសិនតាជាអេតេះខ្ញុំសម័យថាខ្ញុំមានបើសិនតាជាអាយអួយអរគុណដែលផ្ដល់ជូនបើសិនតាជាឲ្យកូនណាប៉ាប៉ាចក្រវាលប៉ាប៉ាម៉ាក់ម៉ាក់ចក្រវាលចាធម្មតាយើងជាកូនរបស់គាត់ដូចថាចាបើយើងជាកូនណាក្តីស្រឡាញ់ចំពោះម៉ែឪទៅលើកូនណាវាប្រកបជាលើសពីក្តីស្រឡាញ់ចំពោះអ្នកធំតាអ្នកស្គាល់គ្នាមែនទេអញ្ចឹងយើងត្រូវតាំងខ្លួនថាយើងគឺជាកូនគឺជាកូនរបស់ចក្រវាលចាអញ្ចឹងអរគុណប៉ាប៉ាម៉ាក់ម៉ាក់ចក្រវាលដែលទិញម៉ាសិនត្រជាក់ដែលផ្ដល់ជួយម៉ាសិនត្រជាក់មួយដល់កូនអូហួយបានទទួលហើយឡើងល្ងាអរគុណប៉ាប៉ាម៉ាក់ម៉ាក់ចក្រវាលដែលផ្ដល់ជួយនៅតាមវិឡាដល់ស្ដុកស្ដំឲ្យកូនខ្ញុំឥឡូវនេះខ្ញុំបានទទួលហើយខ្ញុំកំពុងតែឈរនៅក្នុងកតុបផ្ទះវិឡាមួយដ៏សែនធំនិយាយអញ្ចឹងអ្វីដែលខ្ញុំនិយាយតាមទៅចាហើយតែកេងលើពុកដូចគ្នាអូខ្ញុំបានទទួលហើយពុកដ៏សែនតុនបន្ទប់ដ៏សែនត្រជាក់បន្ទប់ដ៏សែនធំខ្ញុំទទួលបានគ្រប់យ៉ាងហើយអរគុណប៉ាប៉ាម៉ាក់ម៉ាក់ចក្រវាលកូនទទួលបានគ្រប់យ៉ាងដែលម៉ាក់ម៉ាក់និងប៉ាប៉ាចក្រវាលផ្ដល់ជូនហើយផ្ទះវិឡាដ៏សែនធំលុយដ៏សែនច្រើនចូលក្នុងជីវិតបសន្តជាដសន្តជាសេចក្តីសុខក្នុងអារម្មណ៍គ្រប់យ៉ាងដែលកូនចង់បានកូនទទួលវាបានរួចរាល់កូនអរគុណផ្ដល់នៅអារម្មណ៍នេះឃើញទេខ្ញុំឲ្យមើលរោមដៃខ្ញុំខ្ញុំអត់មានរោមដៃតែខ្ញុំឲ្យមើលឃើញអត់ឃើញវាបាក់រោមអត់ឃើញវាបាក់រោមអត់ឃើញអត់អានេះគេហៅព្រឺសបល់គីងគក់ចាកាលណាអ្នកនរអគ្នានិយាយរហូតដល់មានអារម្មណ៍ព្រឺសបល់គីងគក់មិនបើសាល្ងីណាព្រឺសបល់គីងគក់ព្រឺសបល់ឆ្អឹងខ្នងខ្វាក់ព្រឺសបល់ដល់ក្បាលព្រឺសបល់ពេញមកតួខ្លួនបេះដូងលោកដឹបឬក៏មានអារម្មណ៍លីងលងទៅភ្នែកបានន័យថាអ្នកកំពុងតែធ្វើឲ្យកតាលីករនៃក្តីប្រាថ្នាយើងខ្លាចឆាប់ខ្លាចទៅជាការពិតព្រោះវាជាអារម្មណ៍ដែលពលឿនការគិតយើងខ្លាចជាការពិតណាចាអញ្ចឹងរាល់ពេលដែលអ្នកនរគ្នាមានអារម្មណ៍ធម្មតាអ្នកនរគ្នាត្រូវតែធ្វើ workshop ដូចខ្ញុំប្រាប់មិញរាល់ពេលអ្នកនរគ្នាមានអារម្មណ៍ធម្មតាឬអារម្មណ៍អត់ល្អរាល់ពេលអ្នកនរគ្នាមុនចូលគេងឬក៏មួយថ្ងៃ3ដងក៏បានដែរ workshop ហ្នឹងល្អណាកាន់តែធ្វើយើងកាន់តែមានអារម្មណ៍ថាអើយយើងកាន់តែមានអារម្មណ៍កក់ក្ដៅក្នុងអារម្មណ៍ហើយអារម្មណ៍យើងល្អឡើងមកហ្មងអញ្ចឹងណាអូខេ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 អូជោគខ្ញុំអាន comment មួយសិនចឹងគីប្រតិបត្តិនៅក្នុងថ្ងៃហ្នឹងគឺប៉ុណ្្នឹងណាខ្ញុំសូមអាន comment មួយអូហូអារម្មណ៍ stress អារម្មណ៍អត់ល្អអូហូសិតតែអ្នកអារម្មណ៍អត់ល្អអ្នកទាំងអស់គ្នាដឹងហ៎កាលណាអ្នកនិយាយអារម្មណ៍អត់ល្អអារម្មណ៍ណាវាអត់មានជំរើសឲ្យយើងវាមិនមែនជាអ្វីដែលយើងត្រូវតែបុកមកខួរយើងឯងឲ្យតាមពិតវាជាយើងឯងជាអ្នករើសថាយើងចង់ឲ្យអារម្មណ៍ខ្លួនឯងល្អឬមិនល្អហើយឥឡូវនេះយើងដឹងហើយមែនទេអ្នកគីមលេងអ្នកផ្សេងទៀតនេះដែលតែសេថាអារម្មណ៍អត់ល្អគិតច្រើននេះយើងដឹងហើយមែនទេអ្នកខ្លះអត់ដឹងផងអត់ដឹងថាខ្លួនឯងអារម្មណ៍ល្អឬមិនល្អផងអ្នកខ្លះតែយើងបានដឹងថាយើងឥឡូវអារម្មណ៍អត់ល្អឯងយើងក៏មកធ្វើ workshop ដើម្បីអារម្មណ៍យើងល្អឡើងវិញ workshop ដែលខ្ញុំប្រាប់មិញហ្នឹងធ្វើមិនធ្វើរហូតអនុវត្តធ្វើមិនឲ្យអារម្មណ៍យើងមានអារម្មណ៍ថាល្អប្រសើរមកវិញអាហ្នឹងបានន័យថាអ្នកជាប់មេរៀនថ្ងៃហ្នឹងបើធ្វើហើយនៅតែដដែលអត់ជាប់ទេប្រឡងសាថ្មីប្រឡងហើយប្រឡងទៀតដែលឃើញសោះធ្លាក់អ្នកខ្លះធ្លាក់ថ្នាក់ទី2 3ឆ្នាំប្រឡងទៀតប្រឡងទៀតប្រឡងទៀតប្រឡងតទៅជាប់ឡើងថ្នាក់បានណាអូខេថ្ងៃនេះអារម្មណ៍មិនល្អសោះ better than before អូខេ good អារម្មណ៍ល្អអារម្មណ៍ល្អអារម្មណ៍អត់ល្អឈឺចាប់ខ្លាំងគិតថាបាត់បង់វិញម្យ៉ាងគិតឃើញទេ
អត់គិតឃើញគិតហ្នឹងណាអារម្មណ៍ល្អព្រោះបានស្ដាប់អូនចាអរគុណល្អបន្តិចអន្តិចហ្នឹងគេហៅថាធម្មតាធម្មតាឥឡូវនេះពុំមានអារម្មណ៍ល្អព្រោះមានមួយកំងអវ៉ាន់ល្អគាត់អារម្មណ៍មិនល្អគិតមិនចេញថាអ្វីដែលខ្ញុំកំពុងចង់បានវាដោយបំណងដែរឬទេព្រោះវាចិត្តនឹងបានហើយបែរជាកលាប់ចាក់តែខ្ញុំនៅតែគិតនឹងរំពឹងថាជោគជ័យដោយអ្វីដែលខ្ញុំសម័យចាកាលណាអារម្មណ៍យើងច្បុកច្បល់យើងនឹងទទួលបានតែអ្វីច្បុកច្បល់ក្នុងជីវិតណាមែនតាពេលមានអារម្មណ៍ធម្មតាមិនរំភើបនៅអ្វីដែលទទួលបានហើយរបស់នឹងក៏មិននៅជាមួយខ្ញុំបានយូរហ្នឹងឯងចឹងមិនគិតឲ្យយើងមានអារម្មណ៍ធម្មតាកាលណាយើងមានអារម្មណ៍ធម្មតាយើងនៅតែធម្មតាមកជីវិតអីក៏អត់បានដែរអីល្អល្អអត់ចូលជីវិតទេព្រោះជីវិតយើងត្រូវតែធម្មតាខ្ញុំចង់បានសុភ័ក្ដិនឹងអានដែរបងត្រូវតែទិញទៅណាតែនៅបណ្ណាគារអូនចាំថាចេះអូនឯងអានសុភ័ក្ដិអីក៏ល្អសម្រាប់យើងដែរអូនឯងទៅបណ្ណាគារអូនឯងមើលសុភ័ក្ដិណាដែលល្អអូនឯងទិញយកទៅអានទៅធ្វើណាក៏ល្អដែរស្ដាប់អូនហើយមានអារម្មណ៍រំភើបចាអរគុណអារម្មណ៍ល្អរាល់ថ្ងៃចាអរគុណប្អូនស្រីប្អូនស្រីទាំងនោះហើយគេហៅសតិប្រធានផ្ដោតលើអឺខ្ញុំអ៊ូខ្ញុំសុំទោសខ្ញុំអត់ចេះអានមកយកបងសតិប្រធានសតិផ្ដោតអារម្មណ៍លើតង្វើលទ្ធផលនឹងចេញតាមនឹងដែរចាអាហ្នឹងគេហៅ law of attraction បងសិភៅនឹងឈ្មោះគេសិភៅគេអូនអាបីដបង line ហ្នឹងអឺបងអានសិភៅដគេ the power ខ្ញុំជឿបងខ្ញុំធ្លាប់ធ្វើអញ្ចឹងហើយគិតអញ្ចឹងដែរបងហ្នឹង principle ទៀតហើយ principle រហូតអញ្ចឹងបងមិនអីបងអារម្មណ៍បងឯងព្រឺសបបានន័យថាបងឯងកំពុងតែស្រូបនៅអ្វីដែលខ្ញុំនិយាយបានហ្នឹងណាខ្ញុំមិនន័យថាយើង up level បានចុះបើយើងគ្មានអ្វីអារម្មណ៍ធម្មតាមែនបែបធម្មតាមែនបងអារម្មណ៍បែបធម្មតាត្រូវតែគិតថាវាល្អឬមិនល្អគេអត់ឲ្យយើងមានអារម្មណ៍ធម្មតាបើកាលណាយើងមានអារម្មណ៍ធម្មតាជីវិតយើងគឺនឹងស្រូបតែអ្វីធម្មតាចូលជីវិតអត់ដែរល្អឯងគ្រប់ត្រួតបងព្រោះខ្ញុំធ្លាប់ជួបអារម្មណ៍ហ្នឹងចាអូខេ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 ក្មួយថានៅចិត្តយើងមានមនុស្សម្នាក់នៅចិត្តខ្ញុំផ្លោះកតែខ្ញុំកំពុងសមាធិស្រាប់តែដូចមានអ្នកជួយសម្រួលសរសៃកឬគ្រឹកខ្ញុំភ្ញាក់នឹកដល់សម្ដីក្មួយហើយជឿថាអ្នកនោះជួយឥឡូវជាឲ្យអស់ចាចាអ្នកមីងអូយអរគុណច្រើនអ្នកមីងដែលអ្នកមីងមើលក្មួយចាអរគុណចានិយាយទៅខ្ញុំមានអារម្មណ៍ថាឥឡូវនេះខ្ញុំស្គាល់មនុស្សជាច្រើនមែនតែដែលយើងអត់ធ្លាប់ស្គាល់គ្នាសោះនៅខាងក្រៅតែយើងស្គាល់គ្នាក្នុង Facebook ហើយអរគុណច្រើនអ្នកមីងដែលផ្ដល់ដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងជីវិតសម្រាប់មើលវីដេអូរបស់ខ្ញុំខ្ញុំអរគុណចា៎នៅក្នុង21 Master Key to Rich នៅថ្ងៃទីនៅ day ទីម៉ានខ្ញុំភ្លេចហើយគេនិយាយពីអ្នកគ្រប់គ្រងអាកំបាំងជាធម្មតានៅខ្លួនមនុស្សយើងម្នាក់ៗតែងតែមានអ្នកគ្រប់គ្រងអាកំបាំងយើងមួយមួយនៅចិត្តខ្លួនយើងហ្នឹងចា៎បានន័យថាម៉េចអត់យល់បងនិយាយអញ្ចឹងខ្ញុំនឹកឃើញរឿងមួយកាលមុនពេលខ្ញុំអារម្មណ៍អត់ល្អខ្ញុំអង្គុយរាប់អវ៉ាន់ហើយបោកលុយស្រាប់តែរំភើបខ្លាំងហ្មងហ្នឹងហើយអាហ្នឹងគេហៅថាអូនកំពុងតែបកកើតអារម្មណ៍ខ្លួនឯងល្អដល់អត់ដឹងខ្លួនណាលើអូនដឹងខ្លួនហើយមែនទេតាមពិតអារម្មណ៍អត់ល្អវាមិនមែនត្រូវតែអត់ល្អរហូតទេយើងមានខីសម្រាប់ធ្វើអារម្មណ៍នឹងល្អឡើងវិញបានដល់គ្រាន់តែយើងរាប់លុយដល់គ្រាន់តែយើងមើលអ្វីដែលយើងមានហើយយើងគិតថាយើងអស់ចាអាហ្នឹងយើងជួយឲ្យអារម្មណ៍យើងប្រែមកល្អវិញបានតែគ្រាន់តែចេះអារម្មណ៍មនុស្សយើងអត់ល្អរហូតទេដូចបងអញ្ចឹងក៏បងអត់មានអារម្មណ៍ល្អរហូតដែរតែសំខាន់យើងដឹងខ្លួនថាយើងកំពុងអារម្មណ៍អត់ល្អហើយយើងអត់ឲ្យខ្លួនយើងធ្លាក់នៅអារម្មណ៍អត់ល្អយូរយើងត្រូវតែទាញខ្លួនឯងឡើងឲ្យអារម្មណ៍ល្អស្ថេរវិញអញ្ចឹងណាអញ្ចឹងជារៀងរាល់ថ្ងៃកាលណាខ្ញុំមានអារម្មណ៍ខ្លួនឯងធម្មតាអត់អារម្មណ៍ល្អខ្លាំងណាខ្ញុំតែងតែទាញខ្លួនឯងមកអារម្មណ៍ល្អវិញរហូតព្រោះខ្ញុំអនុវត្តបែបខ្ជាប់ខ្ជួនហ្មងណាខ្ញុំអនុវត្តអញ្ចឹងហើយខ្ញុំជឿជាក់ថាជីវិតខ្ញុំនៅក្នុងថ្ងៃនេះឆ្នាំនេះឬក៏ថ្ងៃក្រោយ
អាទិត្យក្រោយខែក្រោយ2ខែក្រោយ3ខែក្រោយកន្លះឆ្នាំក្រោយនឹងឬក៏មួយឆ្នាំក្រោយជីវិតខ្ញុំនឹងផ្លាស់ប្ដូរជាងនេះទៀតឥឡូវនេះខ្ញុំត្រូវមានអ្វីៗគ្រប់យ៉ាងដែលខ្ញុំមានអស់ហើយតែខ្ញុំនៅមានក្តីប្រាថ្នាច្រើនទៀតដូចខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងគ្រាន់តែយើងដាក់ក្តីប្រាថ្នាក្តីសម័យអត់មានខុសច្បាប់ពលីអត់ចាប់យើងទេគ្រាន់តែយើងចង់បានអ្វីដែលយើងចង់បានណាកុំឲ្យតែលួចឆក់ប្លន់គេទៅបានហើយកុំឲ្យតែប្រព្រឹត្តអំពើខុសច្បាប់ខ្ញុំសម័យថាខ្ញុំចង់មានផ្ទះជួលចំនួន30ផ្ទះវាជាក្តីប្រាថ្នាដែលខ្ញុំកំពុងមានឥឡូវហ្នឹងហើយឥឡូវនេះខ្ញុំកំពុងតែបានឥឡូវហ្នឹងហ្មងអត់យើងអត់រាប់ចូលអាផ្ទះរបស់យើងផ្សេងយើងរាប់ចូលតែផ្ទះជួលយើងណាចាឥឡូវហ្នឹងយើងមានទី3ដែរចាអត់អីទេចាអញ្ចឹងយើងកំពុងតែមានចំនួនប៉ុណ្្នឹងហើយអញ្ចឹងខ្ញុំគិតថាឆ្នាំក្រោយប្រហែលជាប្រមាណរយៈទៀតខ្ញុំមិនអាចទេឥឡូវហ្នឹងច្រឡំខ្ញុំនិយាយច្រឡំចាថាជាខ្ញុំមានក្តីប្រាថ្នាចង់មានផ្ទះជួលចំនួន30ផ្ទះចាអញ្ចឹងខ្ញុំតែងតែមានអារម្មណ៍រាល់ថ្ងៃថាខ្ញុំជាម្ចាស់កម្មសិទ្ធិផ្ទះជួលទាំងអស់ហ្នឹងហើយខ្ញុំមានអារម្មណ៍ថារាល់ថ្ងៃគឺខ្ញុំដើរប្រមូលលុយឈ្នួលផ្ទះគេអញ្ចឹងណាអូអារម្មណ៍គិតគ្រាន់តែគិតអារម្មណ៍ឡើងល្អមកអារម្មណ៍ឡើងភើបហ្មងហើយខ្ញុំជឿជាក់ថានៅពេលតែបន្តិចទៀតនេះគឺខ្ញុំនឹងទទួលបានអ្វីដែលខ្ញុំចង់បានអស់តែឥឡូវហ្នឹងមកខ្ញុំទទួលបានវាឯងគ្រាន់តែចំនួនវាមិនតាន់គ្រប់អត់តាន់គ្រប់ប៉ាប៉ាចក្រវាលកំពុងតែផលិតមកឲ្យកូនចាកំពុងតែផលិតមកឲ្យខ្ញុំទីម្ដងខ្ញុំជឿជាក់ថាតិចទៀតខ្ញុំបានគ្រប់ចំនួនដែលខ្ញុំចង់បានទាំងអស់តែខ្ញុំនឹងអនុវត្តអារម្មណ៍ល្អរឿយរឿយរាល់ថ្ងៃខ្ញុំអនុវត្តការគិតល្អការគិតវិជ្ជមានខ្ញុំអនុវត្តរាល់អំពើល្អក្នុងសង្គមហើយកដោនឹងបាននៅលើដៃខ្ញុំឆាប់ឆាប់នេះខ្ញុំជឿជាក់1000មលានភាគរយទៅលើចក្រវាលខ្ញុំជឿជាក់ថាចក្រវាលផ្ដោជូនខ្ញុំ already ហើយឯងគ្រាន់តែកំពុង process កដោនឹងកំពុងតែធ្វើដំណើរមកកាន់ពិភពលោកនេះវាអត់ទាន់ដល់អេចាំថាវាដល់ហើយតែចំនួនខ្លះទៀតមិនទាន់មកដល់តែអាខ្លះខ្លះទៀតខ្ញុំបានទទួលហើយអារម្មណ៍ដែលយើងជាម្ចាស់ហើយគេឲ្យដិតបង្កើតអារម្មណ៍នឹងចេញមកក្តុកក្តួលបាត់ក្តុកក្តួលមិនដែរបងហាណាបងគិតដូចគ្នាមែនទៅចូលមើលអស់សេរីភីចាំចូលមើលឡើងវិញណាចិត្តចប់ដែរហ្នឹងខ្ញុំធ្លាប់មានអារម្មណ៍គ្មានអ្វីសោះតែផ្ទះរាល់ថ្ងៃនៅជាមួយម៉ាក់ហើយធៀបគេថាពេលណាមានផ្ទះតែការពិតខ្ញុំមានផ្ទះសោះដែលមិនចាំបាច់អស់លុយជួគេខ្ញុំបដូរការគិតក៏ល្អឡើងវិញហ្នឹងបណ្ដៃថាយើងកំពុងតែចេះបង្កើតអារម្មណ៍ល្អដាក់ខ្លួនឯងហើយណាល្អតបតធ្វើចឹងទៀតហើយកុំគិតថាវាជាផ្ទះរបស់ម៉ាក់យើងឬជាផ្ទះរបស់ណាគេយើងគិតថាវាជាផ្ទះរបស់យើងតែមិនមែនមានន័យថាយើងចង់បានផ្ទះគាត់ណាយើងគិតថាយើងមានផ្ទះមួយយើងមានផ្ទះហើយយើងមានផ្ទះគ្រប់ផ្ទះខ្លួនមានផ្ទះផ្ទះខ្លួនថ្ងៃណាមួយយើងនឹងមានផ្ទះផ្ទះខ្លួនមែនតែយើងត្រូវធ្វើម៉េចកុហកឲ្យចក្រវាលបានជឿយើងកុហកខ្លួនឯងដូចគ្នាអ្វីដែលយើងកំពុងមโนបានន័យថាយើងកំពុងកុហកខ្លួនឯងតែកុហកឲ្យខ្លួនឯងជឿកុហកធ្វើម៉េចឲ្យជឿឲ្យងប់ងល់ថាយើងមានផ្ទះដែលជារបស់ខ្លួនឯងកុហកធ្វើម៉េចឲ្យមនុស្សគ្រប់គ្នាជឿអត់មែនមនុស្សគ្រប់គ្នាកុហកធ្វើម៉េចខ្លួនឯងជឿកុហកធ្វើម៉េចឲ្យចក្រវាលជឿយើងហើយចក្រវាលក៏នឹងផ្ដល់ជូននៅអ្វីដែលយើងចង់បានឲ្យមកក្នុងជីវិតយើងកុហកបែបជឿឲ្យគេជឿឲ្យងប់អារម្មណ៍ល្អណាស់ចាបានធូរបន្តិចហើយបងអរគុណម៉ាក់ប៉ាចក្រវាលថ្ងៃនេះបានទទួលម៉ាស៊ីនបន្សុទ្ធខ្យល់មួយមែនចារីករាយនឹងលទ្ធផលដែលទទួលបានខ្ញុំឆាប់ភ្លេចណាស់អារម្មណ៍មិនល្អល្អហើយបើឆាប់ភ្លែអារម្មណ៍មិនល្អតែព្យាយាមបង្កើតអារម្មណ៍ល្អខ្លួនឯងផងណាអារម្មណ៍ល្អណាស់មានក្តីសុខណាស់អរគុណចាខ្ញុំលើស្បាប់ស្រូបទាញណាស់បងគឺបានផុសពិតពិតចាអរគុណខ្ញុំមិនចង់មានអារម្មណ៍មិនល្អធ្លាប់ហើយខ្ញុំមិនចង់ជួបចាខ្ញុំអារម្មណ៍ល្អណាស់24ម៉ោងលើ24ម៉ោងពីពេលដែលបានស្ដាប់ច្បាប់ស្រូបទាញមកចាអរគុណប្រុសទាំង3ចាអរគុណអរគុណដែលបានចែករំលែកឲ្យពន្យល់ឆាប់យល់ចាអរគុណ
ដល់ហើយមានអារម្មណ៍ល្អបះរោមអស់ហើយម្ដាមបើកាលណាយើងបះរោមបានន័យថាយើងកំពុងតែជឿយើងកំពុងតែផ្ដល់អារម្មណ៍ពិតចេញមកហើយណាអារម្មណ៍ល្អព្រោះបានបោកកូនជ្រូកល្អ I believe in God universe ចាគិតហើយរំភើបចាឃើញហ៎គ្រាន់តែគិតថាយើងជាម្ចាស់កម្មសិទ្ធិអ្វីអ្វីជុំវិញខ្លួនយើងគិតថាយើងទទួលបានអ្វីដែលយើងចង់បានគ្រាន់តែគិតប៉ុណ្ណឹងឡើយអារម្មណ៍ឡើងរំភើបហោះបាត់ហើយហើយបន្តឲ្យអារម្មណ៍យើងរំភើបចឹងរងថ្ងៃណាកាន់តែរំភើបកាន់តែអារម្មណ៍ល្អអ្វីដែលយើងចង់បានអ្វីដែលយើងចង់ខ្លាចជាម្ចាស់កម្មសិទ្ធិវានឹងចូលមកកាន់ជីវិតយើងយ៉ាងលឿនបំផុតដូចខ្ញុំចង់ពីមុនខ្ញុំអត់មានលុយខ្ញុំអត់តាហ៊ានសម័យផងវេលាខ្ញុំសម័យបានតែថាកូនផ្ទះមួយកុំឲ្យជួលផ្ទះគេហ្នឹងតែឥឡូវខ្ញុំបានហើយផ្ទះដែលខ្ញុំប្រាថ្នាខ្ញុំបានហើយវេលាដែលខ្ញុំត្រូវនៅខ្ញុំបានហើយផ្ទះជួលដែលខ្ញុំប្រាថ្នាឆ្នាំមុននិយាយទៅមួយឆ្នាំខ្ញុំសម្រេចគោលបំណងរបស់ខ្ញុំមួយមួយខ្ញុំអត់លឿនពេកទេអកាពីមួយឆ្នាំមុនមួយ2ឆ្នាំមុនខ្ញុំសម្រេចគោលបំណងផ្ទះជួលខ្ញុំបានមួយហើយឆ្នាំមុនខ្ញុំមកសម្រេចគោលបំណងផ្ទះជួលខ្ញុំបានមួយហើយចាខ្ញុំគិតថាមិនមែនគិតទេ2ឆ្នាំក្រោយខ្ញុំសង់ផ្ទះសម្រាប់ដាក់ជួលឲ្យគេបាន6ផ្ទះទៀតហើយចាអញ្ចឹងខ្ញុំរំភើបមែនតើមួយថ្ងៃដេកចាំមើលរីសាល់ហ្មងថាតើផ្ទះហ្នឹងលេចជារូបរាងហើយអូហូយរំភើបគ្រាន់តែគិតបែបហ្នឹងឡើងរំភើបដល់រំភើបដល់ព្រឺរោហ្មងនេះចាឃើញទេយើងដេករងចាំលទ្ធផលយើងហ្មងចេញមកដេកដល់ដឹងថាយើងនឹងទទួលបានវាហ្មងលៀបថាឥឡូវហ្នឹងយើងកំពុងអសង់ផ្ទះហ្នឹងហើយអញ្ចឹងយើងដឹងហើយថ្មីថា8ខែឧទោថាមួយឆ្នាំផ្ទះហ្នឹងសង់ហើយអញ្ចឹងយើងដេកដល់រំពឹងរងថ្ងៃហ្មងថាតើប៉ុន្មានខែទៀតផ្ទះហ្នឹងចេញរូបរាងតើប៉ុន្មានខែទៀតយើងខ្លាចជាកម្មសិទ្ធិផ្ទះនឹងហើយតែប្រមាណខែទៀតទេអូហូយគ្រាន់តែដេកគិតបែបហ្នឹងអារម្មណ៍ឡើងកម្លាំងព្រឹសមិនដឹងមកពីណាឲ្យយើងមានកម្លាំងប្រកបអាជីវកម្មដែលយើងធ្វើរាល់ថ្ងៃហ្នឹងដោយអារម្មណ៍រំភើបអារម្មណ៍ល្អហ្មងណាអាហ្នឹងយើងរៀនផ្ដល់អារម្មណ៍ល្អឲ្យខ្លួនឯងខ្ញុំងប់ងល់នឹងច្បាប់ស្រូបទាញហើយព្រោះរៀនហើយបានផលចាសេរីភាពត្រឹមត្រូវច្បាប់នៃការស្រូបទាញហ្នឹងមិនមែនតែលុយកាក់ដែលស្រូបបានទេអារម្មណ៍ល្អល្អសេចក្តីសុខក្នុងជីវិតសុភមង្គលភាពគ្រួសារស្នេហាការងារជាមួយនឹងគីឡូគីឡូដែលយើងចង់បានក៏ស្រូបមកបានដែរឃើញអាវនេះឡើងលុងឯងខ្ញុំពីមុនពាក់អាវ L មួយ XL តែឥឡូវខ្ញុំពាក់អាវ S ជាមួយនឹង XS តែខ្ញុំមាន workshop មួយសម្រាប់យើងមើលមុនពេលដែលយើងញ៉ាំអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចយើងចំណាយពេលមើល workshop ហ្នឹង10នាទី workshop ហ្នឹងគឺ10នាទីខ្ញុំផុសចូលក្នុងក្រុមសម្ងាត់មុននឹងញ៉ាំអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចត្រូវតែបើក workshop របស់ខ្ញុំហ្នឹងមើលសិនពេលដែលមើលហើយបាយញ៉ាំធម្មតាតែអ្នកនរគ្នានឹងមានអារម្មណ៍ថាអ្នកនរគ្នាញ៉ាំតែបន្តិចតែឡើងមានកម្លាំងព្រឹសហើយឆ្អែតហើយអត់ចង់ញ៉ាំចូលទៀតហ្មងខ្ញុំច្រងហើយអញ្ចឹងមុនខ្ញុំញ៉ាំអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចខ្ញុំអនុវត្ត workshop ដង្ហើមចេញចូលតែមិនមែនតែគ្រាន់តែដកដង្ហើមណាគេមានភ្លេងគេមានរូបភាពនិងគេមានការនិយាយបញ្ចូលអារម្មណ៍ចាហ្នឹងគេហៅ workshop ហ្នឹងឯងអញ្ចឹងមុនអំឡុងពេលខ្ញុំញ៉ាំអាហារខ្ញុំតែងតែនឹកមើលពីហ្នឹងរាល់ដងមកហូបឆ្ងាញ់3ចានអីខ្ញុំប្រាប់ទុកអារម្មណ៍អត់បានទេហើយពេលខ្លះថែមបាយស្ដាយមកហូបថែមមកហូបស្ដាយបាយអូឡើងតង់ពោះផ្អឹសហ្មងហើយយូរយូរទៅវាក្កែះទៀតចាំអត់ចេះដងឆ្អែតសោះ58គីឡូអាវ size LXL ដល់ពេលខ្ញុំអនុវត្ត law of attraction ហើយ48 49គីឡូអាវ SXS ហើយបាយញ៉ាំដូចគ្នាអាហារញ៉ាំ3ពេលដូចគ្នាគ្រាន់ថាពេលដែលយើងញ៉ាំណាវាដូចជាមានកម្លាំងអីម្យ៉ាងដែលជំរុញផ្លូវចិត្តយើងណាឲ្យយើងកំណត់របបអាហារខ្លួនឯងបានយ៉ាងត្រឹមត្រូវអត់មិនប្រអត់អាហារខ្លួនឯងញ៉ាំតែគ្រាន់តែញ៉ាំមកកំណត់ប៉ុណ្ណឹងហើយគូឆ្អែតហ្មងហើយពេលយើងដាក់បាត់ជើងគឺចេញមកអស់ទាំងថាពួកខ្លួនយើងសហការគ្នាដល់ជាមួយនឹងអារម្មណ៍របស់យើងណាក៏ពុះយើងនឹងរៀបនិយាយទៅ
ខ្ញុំខ្ញុំឡើងរំភើបនៅខីហ្នឹងហ្មងណាខីមហាសែនអស់ចាខ្ញុំឆេវឆាវណាស់ក្រោយស្ដាប់បងប្រហែលថ្ងៃមកអារម្មណ៍ខ្ញុំល្អណាស់ហើយគិតអីល្អល្អអូហូយអរគុណអូនដែលបើកឱកាសខ្លួនឯងផ្លាស់ប្ដូរខ្លួនឯងត្រូវចេះមโนវិជាមโนវិជ្ជមានគ្រប់ពេលដោយការស្រឡាញ់ត្រូវហើយណាមីងកាលណាយើងមានក្តីស្រឡាញ់ណាជីវិតយើងក៏នឹងរីករាយរាល់រាល់ថ្ងៃមួយខែមុនខ្ញុំចង់បាន1000ក្នុងមួយខែឥឡូវបានហើយមិនជឿមិនបានបងរស្នារស្នាអឺរស់ណាចាអ្វីដែលអូនចង់បានគឺវានឹងបានដូចចិត្តដូចបងចឹងពីមុនណាបងអត់សភៅមួយថ្ងៃតែ 50,000 ទេណាបើនេះថាយើងអត់ដាច់ហើយយើងដាក់ target ហ្មងថាមួយថ្ងៃធ្វើម៉េចអត់ឲ្យបាន 50,000 បន្ទាប់មកយើងបាន 50,000 មែនយើងក៏ up level ខ្លួនឯងថាមួយថ្ងៃធ្វើម៉េចឲ្យបាន $50បន្ទាប់ពីបាន $50មួយថ្ងៃធ្វើម៉េចឲ្យបាន $100បន្ទាប់ពីបាន $100មួយថ្ងៃធ្វើម៉េចឲ្យបាន $150ឡើងរហូតបន្ទាប់មកមួយថ្ងៃធ្វើម៉េចឲ្យបាន $1,000ឡើងទៀតណាមួយថ្ងៃធ្វើម៉េចឲ្យបាន $1,500ឡើងទៀតណាមួយថ្ងៃធ្វើម៉េចឲ្យបាន $2,000ឡើងទៀតណាមួយថ្ងៃធ្វើម៉េចឲ្យបាន $2,500ឡើងរហូតឥឡូវ target ខ្ញុំមួយថ្ងៃ$20,000ឲ្យតែយើងដាក់ដឹងតបានហើយខ្លាចតាខ្លាចតែយើងអត់ហ៊ានតែបើយើងហ៊ានដឹងបានហើយរយៈពេល33ឆ្នាំដែលខ្ញុំមានគំនិតអវិជ្ជមានមិនដែលមានក្តីសុខទេ33ឆ្នាំហ្នឹងទើបតែមានស្ដីសុខប្រហែលខែនេះដែលបានស្គាល់ច្បាប់ស្រូបទាញចាអូហូយអរគុណដែលអនុញ្ញាតឲ្យខ្លួនឯងមានអារម្មណ៍ល្អអារម្មណ៍ល្អឬមិនល្អស្រាប់តែយើងខ្លួនយើងតាជាអ្នកអនុញ្ញាតឲ្យខ្លួនឯងតាតែខ្ញុំសូមអរគុណដែលអនុញ្ញាតឲ្យខ្លួនឯងមានអារម្មណ៍ល្អចាអញ្ចឹងដឹកគីប្រតិបត្តិក្នុងថ្ងៃហ្នឹងឯងណោះគឺយើងនឹងធ្វើមโนគុំខ្លួនឯងឲ្យខ្លួនឯងជឿថាយើងមានអ្វីៗគ្រប់យ៉ាងដែលយើងប្រាថ្នារាល់ពេលអ្នកនរគ្នាមានអារម្មណ៍ពីរប្រភេទឯណាល្អនិងមិនល្អបើយើងដឹងថាយើងមានអារម្មណ៍មិនល្អត្រូវតែធ្វើម៉េចឲ្យវាប្ដូរទៅល្អបើយើងមានអារម្មណ៍ធម្មតាត្រូវតែប្ដូរម៉េចឲ្យវាជាអារម្មណ៍ល្អគ្រប់ពេលអ្នកនរគ្នាត្រូវតែមានអារម្មណ៍ល្អចាហើយដឹងគីប្រតិបត្តិដែរណាអូខេអញ្ចឹងខ្ញុំបិទ live ហើយចាថ្ងៃស្អែកយើងចូល day 4ហើយណាចាអញ្ចឹងបើអ្នកទាំងគ្នាអនុវត្តគីមួយថ្ងៃទាំងថ្ងៃដែលខ្ញុំប្រាប់ហើយច្បាប់នៃការស្រូបទីនៅក្នុងកំដាប់ដៃយើងយើងអាចគិតយើងអាចចង់បានអ្វីដែលយើងប្រាថ្នាបានគ្រប់រឿងរ៉ាវចាឥឡូវពងគិតថាមួយខែត្រូវរកបាន3,000ចាស្អែកតែយើងដាក់ឯងហើយមិនមែនដាក់ចោលខ្ញុំប្រាប់បើដឹងច្បាប់ស្រូបទីហ្មងណាដាក់3000បាន3000តិចទៀតអូនឯងនឹងឡើងដូចបងអញ្ចឹងបងប្រាប់ខ្ញុំពីមុនបង 50,000 លុយខ្មែរតែឥឡូវបងឡើង $20,000បងចាំឲ្យវា $20,000ហ្នឹងថេតិចសិនតែពេលវាថេបងឡើង $25,000ហើយយើងអត់អាចដូចថានៅនឹងថ្កល់ទេមើលតែថាវាប៉ុណ្ណឹងតាម target យើងហើយយើងឡើងទៀតចង់រៀនច្បាប់ស្រូបទីដែរត្រូវធ្វើម៉េចអូនខ្ញុំបរៀនហ្វ្រីតែបងនេះកំពុងមើល line ហ្នឹងគេរៀនដល់ថ្ងៃទី4ហ្នឹងណាអស់ថ្ងៃទី3ហ្នឹងណាអ្វីដែលបងមើលហ្នឹងគឺថ្ងៃទី3បកកើតអារម្មណ៍នឹកគិតចាបើបងចង់រៀនបងអស់មើលវីដេអូដល់ថ្ងៃទី1 day 1ចាអូខេអញ្ចឹងសូមបិទ line ត្រឹមប៉ុណ្្នឹងសិនណាចាអរគុណដែលបានមើលវីដេអូនេះចាជារៀងរាល់ថ្ងៃគឺខ្ញុំ live flexible time ថ្ងៃណាខ្ញុំទៅណាម៉ោងណាខ្ញុំទៅណាខ្ញុំ live ម៉ោងហ្នឹងអញ្ចឹងបើចង់ចូលមើលឲ្យតាន់ចូលតែចុច like page ហើយដាក់ see first ឬក៏ដាក់ load notification អញ្ចឹងគ្រប់ពេលដែលខ្ញុំ live អ្នកនរគ្នានឹង load ឃើញ automatic ហ្មងកុំឲ្យទៅថាគេ live បានកន្លះម៉ោងឬក៏10 20នាទីបានយើងចូលមើលស្ដាយចាគ្រូទាយថាឆ្នាំហ្នឹងខ្ញុំអត់ល្អរស់ស៊ីអីអត់បានអូនជឿគ្រូទាយចុះហេតុអីអូនអត់ជឿខ្លួនឯងចុះបើអូនប្រាប់ខ្លួនឯងថាឆ្នាំហ្នឹងណាគឺជាឆ្នាំដែលល្អបំផុតរស់ស៊ីអីក៏ឡើងសួរថាចេះខនតាមួយគ្រូទាយប្រាប់មួយទៀតខ្លួនយើងប្រាប់ខ្លួនឯងតើអូនជឿណាគេវាតាក់ទងលើជំនឿបើអូនជឿគ្រូទាយអូនប្រកាសជឿជាក់ថាក្នុងឆ្នាំហ្នឹងណាធ្វើអីក៏អត់ឡើងដែរឆុងអូនឯងត្រូវ
ឆុងរហូតក្នុងឆ្នាំហ្នឹងតែបងអូនជឿលើខ្លួនឯងផ្លាស់ប្ដូរជំនឿជឿជាក់លើខួរក្បាលខ្លួនឯងជឿជាក់លើការគិតរបស់ខ្លួនឯងថាឆ្នាំនេះគឺជាឆ្នាំដែលល្អបំផុតឆ្នាំនេះជីវិតអូនពោពេញដោយរឿងល្អអូនគ្រាន់តែផ្លាស់ប្ដូរមកជឿខ្លួនឯងជីវិតអូនក៏នឹងល្អចាអញ្ចឹងអូនរើសថាអូនចង់ជឿអ្នកណាសម្រាប់បងបងមិនអត់រីខ្មោចអត់ឲ្យជឿគ្រូទាយទេចាតែសម្រាប់បងមកមានគោលការណ៍មួយបើគេទាយឲ្យបងល្អបងជឿតែបើគេទាយថាបងអត់ល្អបងអត់ជឿហើយបងក៏នឹងមិនជឿដាច់ខាតថានឹងមានរឿងអត់ល្អចូលក្នុងជីវិតបងគ្រូទាយល្អតាពួកអីគ្រូទាយខ្លះគាត់មានគេហៅគេវេទមន្តណាគេហៅគេគ្រូសិលហ្នឹងគេមាននិយាយទៅគេមានអីសិលហ្នឹងនិយាយពាក្យសិលដូចឆ្កងដែរនេះចាំថាចេះគេចេះគេល្អយើងជឿទៅអត់អីទេឲ្យតែយើងមានជំនឿតែគ្រាន់តែបងអត់ប្រមាទទេបងជឿនិយាយទៅជឿតែបើគេទាយបងថាបងអត់ល្អបងអត់ជឿតែបើគេទាយថាអូខេឥឡូវហ្នឹងបងល្អបងជួបតែរឿងល្អបងជឿជាឡងប់ងល់ហ្មងហាមានតែអីតែជឿឲ្យតែជឿល្អជឿចុះតែបើជឿថាមិនល្អមិនបាច់ជឿទេតែបើអ្នកនរគ្នាគិតខុសពីខ្ញុំគិតបានតែនេះគ្រាន់ជាអ្វីដែលខ្ញុំគិតទេណា Good night អូខេតែអូនឡាញ់នៅម្ដុំណាតែនៅបាក់ទូកបងអរគុណបងស្រីចាណាចាអូខេអរគុណជូនពរអ្នកនរគ្នាមានរឿងល្អល្អចូលក្នុងជីវិតឲ្យបានច្រើនណាអរគុណ